្តីគ្រប់ព្រះបាទសូមស្ការសម្ចាស់ក៏ព្រះអង្គសម្រាប់ពរយមធានយកទាំងអស់ហើយស្តីគ្រប់រាប់អានឱកាសនេះសូមនមស្ការប្រតនត្រ័យដោយស្តីគ្រប់ជ្រះថ្លាគ្រប់ព្រះអង្គនិងទាំងអស់គ្នាដូចតទៅនៈសោតសម្បកវតោអរហតោសម្មាសម្ពុទ្ធអសន្តមោតសម្បកវតោអរហតោសម្មាសម្សពម្ុទ្ពុទ្ធសន្តធមោតសម្បកវតោអរហតោសសម្ម្មាមាសម្ពុទ្ធសពុទ្ធังពោជេមិពុទ្ធធោังពោជជាេមិធัมมังโพเจมะธัมธมัังมโพเจเจมะสังฆังโพเจมะสังสัฆงังโพฆังโพเจมเจะมะสมุทโธตนีสาสาธุธุสาธุสาสมุทเจយើងសូមនមស្ការព្រះអង្គគ្រូពីចម្ងាយដោយសេចក្តីគោរពជ្រះថ្លាទានសូមក្រាបថ្វាយបង្គំព្រះអង្គគុណចាស់គ្រប់អង្គសូមជម្រាបសួរនមានធានអ្នកមីងទាំងអស់គ្នាធម្មទាំងអស់គ្នាថ្ងៃនេះខ្ញុំបណ្ដាសូមការអនុញ្ញាតអានមេរៀនបន្តតេកមេតេកាទំព័រទី49 6វិតេកៈតេកៈបឋមបទសវិតកៈសវិចារាធម្មាទុតិយបទអវិតកវិចារាធម្មាតតិយបទអវិតកអវិចារាធម្មាធម្មានិសតនិជីវសុភវេរីវិសវិតកវិចារាដែលប្រព្រឹត្តទៅមួយអន្លើដោយវិតកនិងវិចារៈសង្វិចន្តិធម្មានិសតនិជីវសុភវេរីអវិតកវិចារាដែលមិនមានវិតកប្រព្រឹត្តទៅមួយអន្លើដោយវិចារៈប៉ុណ្ណោះសង្វិចន្តិធម្មានិសតនិជីវសុភវេរីអវិតកវិចារាដែលមិនមានវិតកៈហើយក៏មិនមានវិចារៈសង្វិចន្តិតរងរឹសអង្គធរបតអង្គធរសង្កហេតខណ្ឌអយតនៈធាតសច្ចៈបឋមបតសវិតកសវិចារចិត្ត55ចេតសិក50ខណ្ឌ4អយតនៈ2ធាត3សច្ចៈ3ទុតិយបតទុតិយឈាន11ចេតសិក36វិតកចេតសិក55ខណ្ឌ4អយតនៈ2ធាត3សច្ចៈ2តតិយបតវិតកវិចារចិត្ត55ចេតសិក36វិចារចេតសិក11រូបនពានខណ្ឌ5អយតនៈ12ធាត17សច្ចៈ3វិមុតតិវិចារៈ55អង្គនៃបឋមបទថាសវិតកសវិចារាធម្មាបានដល់សវិតកវិចារៈចិត្ត55ចេតសិក50វាវិតកវិចារៈព្រោះទាំងនោះកាលបច្ច័យដោយខណ្ឌបាន5អាយតនៈ2ធាត3សច្ចៈ3កាលបច្ច័យដោយខណ្ឌ5នោះ4នោះគឺបណ្ដាចេតសិក50នោះเวทนาឈ្មោះเวทนาขันธ์สัญญาឈ្មោះสัญญาขันธ์เจตสิกดอ48ឈ្មោះสังขารขันธ์สวิตกวิจารจิต55ឈ្មោះวิญญาณขันธ์កាលបរិច្ឆ្នោះការពោលមកខាងលើនេះគឺជាការចែកដោយខណ្ឌបាន5យ៉ាងដូច្នេះ
ណាសូមអរគុណបងគ្រូណាសូមនិមន្តបង្រៀនមេរៀនបន្តណាទៀតសាធុសាធុសាធុសមគុណសមុទ្រដល់សាធុគុណកណានមស្ការលោកចាស់បងមកសូត្រគោរពជ្រាបថ្លាចម្រើនពរញោមគ្រប់រូបដោយសេចក្តីគោរពរាប់អានថ្ងៃនេះយើងចូលតកថ្មីតកនេះមិនសូវជាយើងយកភាសាសាមញ្ញធម្មតាមិនសូវសំខាន់មែនទេហើយចេះក៏បានមិនចេះក៏បានមិនបញ្ហាអីតកដែលចប់រួចនោះបានសំខាន់ណាស់សង្កលតតកសវិតកតកនេះមិនសូវជាអីទេហើយតកនេះបើសិនជាញោមលោកប្រជាសិក្សានៅបរិឆេទទី2ចិត្តសកបរិឆេទចេះបានយល់បានมันមានអីលំបាកស្ទើរតែចេះអស់ទាក់ទងរឿងវិតកចេតសកកើតជាមួយចិត្តបានប្រមាណដួងរាប់តាមនងដឹងអស់ហើយហើយទុតិយបត្រក៏ដូចគ្នាគឺទាក់ទងទាំងពីរទាក់ទងរឿងវិតកចេតសកនឹងវិចារចេតសកអវិតកៈវិចារធម្មេអវិតកៈអវិចារធម្មេវិតកៈអវិតកៈអវិចារវិតកៈអញ្ចឹងមានវិតកៈចិត្តប្រកបដោយវិតកៈមិនប្រកបវិតកៈមានវិចារៈចិត្តដែលប្រកបដោយវិតកៈមិនក៏មិនមានមិនប្រកបដោយវិតកៈមិនប្រកបដោយវិចារៈមិនមានអីពិបាករៀនទេបើនោះតកៈវិតកៈតកៈនេះគឺងាយស្រួលក្នុងបរិញ្ញោមចេះបរិឆេទទី2នៅចាំគ្រឿងនោះយល់បានដោយងាយស្រួលបំផុតហើយมันជាអីទេតតងរឿងវិតកវិចារៈហ្នឹងយើងនិយាយដោយចំពោះគឺថាឈានចិត្តប៉ុន្តែក្នុងចំណោមឈានហ្នឹងវាមានតែពីឬក៏សំទោសឈាននោះគឺនិយាយចិត្តចំនួនតែ11រួងទេប៉ុន្តែនៅក្នុងកាមវចរៈចិត្ត44រួងនេះជួយបិទមញ្ញុតឲ្យផង44រួងក្នុងកាមវចរៈចិត្តចិត្តប្រកបដោយវិតកនោះ44ចឹងនងមិនរាប់ថាអង្គឈានទេមិនរាប់ថាជាឈានមិនមែនជាឈាននៃចិត្តទេណាមិនមែនជាឈាននៃចិត្ត
មានចិត្តមាន11ដួងទេបឋមឈានទុតិយឈានតតិយឈានក្នុងបើយើងនិយាយជាទូទៅហៅថាអង្គឈានអង្គឈានហ្នឹងអញ្ចឹងបានក្នុងឈានហ្នឹងមាន3ឈាន factor ឈាន factor ឈានឈានណាឈានណាពាក្យថាឈានណាឈាន factor ឈាន consciousness មានពាក្យមាន3ហ្នឹងពាក្យឈានណាជាទូទៅយកសំដៅទាំងអស់សម្លឹងសម្លឹងឬក៏ដុតណាជាដុតឬក៏សម្លឹងសម្លឹងទីហៅថាលក្ខណូបនិឈានអារម្មណ៍មនុបនិឈានពាក្យសមថៈនិងវិបស្សនានោះអារម្មណ៍មនុបនិឈានគឺសមថៈលក្ខណូបនិឈានគឺវិបស្សនាអញ្ចឹងពាក្យទៅឈានឈាន consciousness ឈាន factor អញ្ចឹងនិយាយអំពីក្នុងទីនេះបើតែនិយាយពីឈាន consciousness ឈាន factor មានន័យថាអង្គឈានវាសម្ដៅយកវិតកចេតសិកនោះគឺសម្ដៅយកទាំងអស់ប៉ុន្តែបើឈាន consciousness សម្ដៅយកតែចិត្ត11ដួងដែលវិតកវិចារៈកើតជាមួយប៉ុណ្ណឹងឯងហ្នឹងសម្ដៅអញ្ចឹងចុះមានអញ្ចឹងដែរអ្វីទាំងអស់នេះវាជារឿងលំបាកសម្រាប់ញោមសម្រាប់លោកចាស់មិនសូវជាជំនាញក្នុងការងារអស់នឹងក្នុងមេរៀនបែបអញ្ចឹងអញ្ចឹងមិនសូវឯងមិនសូវឆ្លៀតវៃមិនសូវសង្កេតមិនសូវពិនិត្យពីព្រោះអាមិចបានជាសង្កេតពិនិត្យមានពេលណាសង្កេតពិនិត្យហើយអញ្ចឹងទៅលឺទៅប៉ុណ្ណឹងទៅបាត់ចោលទៅបាត់អញ្ចឹងទៅហើយមានប្រកាសជាការចាំមានប្រកាសជាការយល់មានប្រកាសជាការពន់ត្រូវណាអត់ទេហើយនឹងបើពេលរៀនមួយម៉ោងហ្នឹងប្រកាសវិជ្ជារលឹកបាន concentration រហូតប្រព្រឹត្តជាកុសលរហូតជាការចេះជាការដឹងអាហ្នឹងវាមិនអីទេវាគ្រាន់ចុះបើមួយម៉ោងហ្នឹងអកុសលពាក់កណ្ដាលជាងឬកុសលបានពាក់កណ្ដាលឬអត់អកុសលសឹកដូចមកអង្គុយដូចអាត្មាខ្ញុំកណ្ដាលលើកក្នុងសាររំលឹកក្នុងបរិច្ឆេទទី3កិច្ចរបស់ចិត្តណាដល់កិច្ចសង្ខារឡើយចប់កិច្ចសង្ខារថ្ងៃពុទ្ធនេះចូលទ្វារសង្ខារអញ្ចឹងគេតែសម្គាល់ថាខ្លួនមករៀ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 នថាពិតអត់មករៀនថាណាសម្គាល់ថាខាងក្រៅមិនសិក្សាពីវិថីចិត្តបច្ចៈហើយថាមករៀននោះតែលំចិត្តមកដល់កុសលបានរៀនចុះមកនឹងកុសលសត្វតែថាវាមិនសត្វទេខណៈណាមកជាកុសលនឹងជាការមករៀនទៅខណៈណាអកុសលវាឈប់រៀនទៅញោមលោកម្ចាស់មិនសម្គាល់ខ្លួនបានថាពេលណាមករៀនពេលណាមិនរៀនផងឃើញតែមកអង្គុយអញ្ចឹងទៅគាត់ថាមករៀនទៅឬក៏មកអីឈរគេងអីណាខ្លះតាមជាស្នាមការពិតអត់ទេទីហើយញោមថាញោមទៅធ្វើការផ្សេងទេញោមទៅធ្វើអីផ្សេងទេញោមរពល់ហើយរៀនខ្លះមិនរៀនខ្លះហ្នឹងថា
ខ្ញុំប្រាប់ពាក្យថាឆ្លៀតរៀនហ្នឹងក៏អត់ក្រនទៀងអត់ដែរពេលថាធ្វើការហ្នឹងក៏ប្រកាសធ្វើការទៅក៏ធ្វើការពេលខ្លះប្រកាសវិថីចិត្តប្រកាសមកជាកុសលក្នុងការស្ដាប់ការរៀនប្រព្រឹត្តជាការរៀនបានខ្លះអត់ខ្លះក្រនទៀងអត់សោះឧទាហរណ៍ហ្នឹងអ្វីអ្វីតាក់ទងទៅលើរឿងវិថីចិត្តអ្វីអ្វីតាក់ទងទៅកិច្ចរបស់ចិត្តហើយរឿងរៀនមិនរៀនហ្នឹងបើយើងនិយាយភាសាសាមញ្ញធម្មតាតាក់ទងរឿងជីវ័នកណ្ណាប្រព្រឹត្តទៅជាអកុសលជីវ័នមិនរៀនទេមិនរៀនទេកណ្ណាប្រព្រឹត្តមកជាកុសលជីវ័នជាការរៀនហើយសង្កេតរៀនពិនិត្យនេះហើយជាប្រភពនៃដោះស្រាយបញ្ហាតែលោកម្ចាស់រៀនចេះឬមិនចេះញោមរៀនចេះឬមិនចេះញោមមករៀនមែនឬក៏មិនមករៀនទេមកនឹងមកដើម្បីអីក្នុងថ្នាក់នឹងគ្រាន់តែប្រគ្រប់គុជគ្រាន់ដើម្បីអីផ្សេងណាដោយអាត្មាអញ្ចឹងសុំកម្មាទោសញោមកណាសង្កេតថាមកបង្រៀនមែនឬក៏មកដើម្បីអីផ្សេងណាកណាអាត្មាសង្កេតខ្លួនផ្ទាល់ខ្លួនយ៉ាងថាមកបង្រៀនមែនឬមកដើម្បីផ្សេងវត្តខ្លួនឯងយ៉ាងធ្វើវត្តធ្វើអីផ្សាយធម៌ផ្សាយសាសនាហ្នឹងអីយ៉ាងនេះយ៉ាងនេះយ៉ាងនេះអញ្ចឹងមែនឬក៏ថាឲ្យតែមាត់ឲ្យតែលឺណាមិនអញ្ចឹងបានជម្រាបសើទៅរាល់ថ្ងៃថាខុសគេខុសគេខុសគេតែវិញឯងសៅនិយាយរឿងហ្នឹងមកមកសុទ្ធណាខុសពេលខុសពេលហ្នឹងមកអង្គុយអត់អង្គុយនិយាយរហូតខ្ញុំរត់ចោលអស់ចឹងសង្កេតមិនតាក់ទងរឿងណាថាអ្នកណាមិនថាអីអត់តាក់ទងទេមិនតាក់ទងទេក៏តែអាត្មាវាមកហួសពីរឿងអស់ហ្នឹងហើយមិនតាក់ទងទេរាល់ថ្ងៃនេះអ្វីអ្វីជាការប្រព្រឹត្តទៅបានវានេះនឹងវាអត់រឹតរលែងតាក់ទងទៀតហើយមិនតាក់ទងរឿងណានេះថាអ្នកនោះមិនថាអ្នកនេះសរសើរអ្នកនោះមិនសរសើរអ្នកនេះទេសដៀលអ្នកនោះមិនទេសដៀលអីអត់ទេតាក់ទងរឿងសង្កេតពិនិត្យវិថីចិត្តទៅជាប្រចាំតែដើម្បីអីរឿងអីមកបង្រៀនមែនឬក៏មកដើម្បីអីផ្សេងណាដើម្បីលាភសក្ការៈដើម្បីរសដើម្បីល្បីដើម្បីនេះដើម្បីនោះដើម្បីការគ្រប់គ្រងអឺដើម្បីតម្រូវចិត្តញោមនេះតម្រូវចិត្តញោមនោះភ័យខ្លាចញោមនេះភ័យខ្លាចញោមនោះមកយ៉ាងនេះមកយ៉ាងនោះមិនមែនមកបង្រៀនទេអញ្ចឹងមកដើម្បីរឿងនោះហើយអញ្ចឹងអត់ទេយ៉ាងណាមិញសម្រាប់ញោមអ្នករៀនលោកម្ចាស់អ្នករៀនក៏ដូចគ្នាក៏បែរឆែកមើលប្រទេសមើលអធ្យាស្រ័យមើលសន្តានតំណរនៃចិត្តតំណរនៃវិថីចិត្តរៀនឬមិនរៀនអញ្ចឹងបើសិនជាប្រព្រឹត្តមកជាការរៀនប្រកបណាស់តែចេះដឹងនឹងប្រកបឡើងយ៉ាងច្បាស់ទោះបីឥឡូវញោមលោកម្ចាស់ទើបតែចាប់ផ្ដើមមិនទាន់ឃើញមានចេះមានដឹងអីប្រកបតែប៉ុន្តែដដែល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 ឲ្យតែប្រកបទៅមករៀននឹងប្រកបឡើងប្រជាឡើងប្រកបឡើងប្រជាឡើងហើយ
រៀនចេះឬមិនចេះដឹងផ្ទាល់ខ្លួនច្បាស់ណាស់ដូចខ្ញុំកណាអាត្មាសង្កេតផ្ទាល់ខ្លួនជាឧទាហរណ៍ពីដើមមើលរឿងនេះមើលរឿងនោះឬរឿងនេះឬរឿងនោះចិត្តនឹងនៅមានខ្លះថាកម្រើកញាប់ញ័រយករឿងអស់នងមកគិតយករឿងអស់នងមកស្អីឥឡូវអត់ទេឃើញបានត្រឹមតែមកឃើញចឹងទៅរឿងណាដែលមានប្រយោជន៍រឿងណាដែលចម្រើនបុណ្យកុសលក៏ប្រកាសឡើងជាការត្រិះរិះវិតកៈនេះកំពុងតែនិយាយហ្នឹងពិចារណាហ្នឹងប្រទៅបើរឿងធម្មតារឿងងាប់រឿងរស់រឿងឈ្លោះរឿងទាស់រឿងអញ្ញែអញ្ញាយរឿងពង្វែងពង្វាន់អីអត់ទេបានប្រទៅទេបានប្រទៅទេណាមិនបានយកមកត្រិះរិះមកពិចារណាឧទាហរណ៍ដោយរឿងសង្គមនឹងស្ដាប់មើលទៅដូចក្នុងកណាអាត្មានឹងយកចិត្តទុកដាក់ថាយកចិត្តទុកដាក់ក៏ដល់ប្រាប់ទេញោមទៅមិនទៅលោកម្ចាស់ទៅមិនទៅហើយទៅស្ដាប់ទៅហើយហើយសប្ដាហ៍ថ្ងៃហ្នឹងមិនមែនតែនឹងឃើញខ្ជិលនឹងលើកយកមកឲ្យប៉ះផ្កលប៉ុន្តែថាក្នុងនាមជាមនុស្សក្នុងនាមជាអ្នកបង្រៀនអ្នកបញ្ញុលអ្នកបង្ហាញហ្នឹងឲ្យមិនឲ្យស្គាល់ក្នុងស្ថានភាពជាមនុស្សបើញោមបច្ចុប្បន្នហ្នឹងរស់នៅវាមិនកើតផងក្តៅក្គុកចឹងញោមទៅរនពៀនរករួចផុតចាកទុកតាមផ្លូវណាអញ្ចឹងបានចេះតែលើកពីសង្គមហ្នឹងមកឲ្យញោមយល់ហើយធរគឺជីវិតគឺធរគឺជីវិតមិនមែនរឿងបោះចោលជីវិតបច្ចុប្បន្នហ្នឹងស្ទុះមករកធរឯណាស្អីផ្សេងដូចញោមគិតហ្នឹងទេណាដូចញោមគិតហ្នឹងទេអញ្ចឹងឌៀលថ្មាសថាកាប់ពិតគេមិនឌៀលទេគេនិយាយរឿងខ្លះគេត្រូវរបស់គេតំណាលប៉ិនស្ដាប់គេថាឌៀលមិញហ្នឹងមុនហ្នឹងមកបង្រៀនហ្នឹងស្ដាប់បណ្ឌិតសុកទូចក៏លើកឡើងបណ្ឌិតសុកទូចពេលខ្លះក៏និយាយត្រូវដែរប៉ុន្តែពេលខ្លះក៏និយាយខុសវាតិចជាងត្រូវវាច្រើនជាងហ្នឹងនិយាយរឿងសង្គមខុសវាតិចអនគតក៏នៅថាវាជំនាញគ្រប់ពេកពេលខ្លះក៏ទៅជែករឿងអីក៏ថាជំនាញគ្រប់ពេកគាត់មិនដែលសិក្សាពីព្រះពុទ្ធសាសនាប៉ុន្តែពេលខ្លះគាត់លើកមកដូចជាគាត់នឹងប្រកាសរឿងព្រះពុទ្ធសាសនាណាចុះអាត្មារៀនព្រះពុទ្ធសាសនាមិនក៏ទៅលើកស្អីគេផ្សេងថាអាត្មាជម្រាបក្នុងកណ្ដាលទូលប្រគេនណាព្រះពុទ្ធមេរៀនព្រះពុទ្ធនេះនិយាយពីរឿងមនុស្សនិយាយពីរឿងជីវិតនិយាយពីរឿងបញ្ហាទាំងអស់ហ្នឹងតែម្ដងណារៀនតែមេរៀនព្រះពុទ្ធមួយឈ្មោះថារៀនទាំងអស់អត់តន្តិចទេតែបច្ចេកទេសផ្សេងផ្សេងអីហ្នឹងតិចតួចប៉ុណ្ណឹងឯងអាហ្នឹងក៏ងាយសង្កេតនិងងាយយល់បានប៉ុន្តែបញ្ហាទូទៅទាំងអស់គឺមេរៀនប្រពុតមួយសັບគ្រប់ទាំងអស់ពីព្រោះការណាននិយាយពីមនុស្សគឺចិត្តនឹងឯងនិយាយពីការងាររបស់មនុស្សគឺចិត្តនឹងឯងគឺការប្រព្រឹត្តទៅរបស់ចិត្តនឹងឯងនិយាយពីអាក្រក់គឺចិត្តនឹងឯងនិយាយពីល្អគឺចិត្តនឹងឯងនិយាយពីវិនាសគឺចិត្តនឹងឯងនិយាយពីចម្រើនគឺចិត្តនឹងឯងនិយាយពីទុក្ខគឺចិត្តនឹងឯងនិយាយពីសុខគឺចិត្តនឹងឯង
អ្វីអ្វីក្នុងលោកប្រព្រឹត្តទៅប្រចាំថ្ងៃប្រចាំពេលនេះអត់មានអ្វីក្រៅពីចិត្តទេអញ្ចឹងបានខ្ញុំកណ្ដាលអាត្មាហ៊ានអះអាងថារៀនតែមេរៀនប្រពុតមួយគ្រប់គ្រាន់ទាំងអស់ណាពីព្រោះប្រភពនៃការប្រព្រឹត្តទៅទាំងអស់លើលោកនេះទាំងមិនមែនតែមនុស្សសលោកនេះទេត្រៃលោកណាទាំងកាមលោកទាំងរូបលោកទាំងអរូបលោកគឺការប្រព្រឹត្តទៅរបស់ចិត្តទាំងអស់អញ្ចឹងបានខ្ញុំកណ្ដាលអាត្មាហ៊ានអះអាងថារៀនតែមេរៀនប្រពុតមកគ្រប់គ្រាន់ទាំងអស់មិនមែនរៀនមេរៀនប្រពុតនឹងរៀនដូចលោកម្ចាស់រៀនពីមុនរៀនដូចញោមរៀនពីមុនប្រកបណាស់រៀនយូរយូរនឹងបោះបង់ការរស់របស់ខ្លួនក្នុងបច្ចុប្បន្នចោលប៉ុន្តែបើមករៀនថ្នាក់នេះមករៀនថ្នាក់កំពុងរៀននេះថ្នាក់មួយនេះបានថាខុសគេទាំងអស់នឹងគឺរៀនថ្នាក់នេះញោមរៀនយូរយូរកាន់តែយកចិត្តទុកដាក់អំពីជីវិតរបស់ខ្លួនយ៉ាងកាន់តែខ្លាំងជាពិសេសគឺជីវិតបច្ចុប្បន្ននេះឯងខ្ញុំរៀនបានចឹងណារងឯនោះឬក៏នៅកលិឆៈកលិឆៈទាញយកទៅតែអាទម្លាប់ចាស់របស់ខ្ញុំនោះរបៀបរៀនខុសពីមុនមកណាឃើញទេអញ្ចឹងបានថ្នាក់នេះហ៊ានអះអាងថាបើរៀនមនុស្សទាំងអស់ចេះធម៌ដោយក្នុងថ្នាក់នេះបង្រៀនដោះស្រាយបញ្ហាសង្គមដែលកំពុងស្មោករោគកំពុងអាប់អួររាល់ថ្ងៃនោះបានទាំងអស់សង្គមទៀតទៅជាសុខុមាលភាពជីវឌ្ឍនភាពរីកចម្រើនជាពិសេសមនុស្សសុខផ្លូវចិត្តការជាមនុស្សខ្លាំងផ្លូវចិត្តទៅដោះស្រាយទៅធ្វើកិច្ចការបានរៀនថ្នាក់នេះដោះស្រាយសង្គមខ្មែរបានណារៀនថ្នាក់ហ្នឹងក៏ប៉ុន្តែផ្ទុយមកវិញបើសិនទេមិនប្រព្រឹត្តទៅដូចក្នុងថ្នាក់នេះកំពុងបង្រៀនទេប្រជាវិទ្យាបើស្រុកខ្មែរនឹងអាចស្ពោះទៅរកបាត់ពីផែនទីកថាបានប៉ុនមិនបាត់ទេព្រោះបច្ចេកទេសអ្នកដែលគេចង់បានខ្មែររងហើយគេមិនឲ្យបាត់ទេគេឲ្យនៅឈ្មោះពីព្រោះពីមុនរបៀបយករបស់គេគេចង់បានបាត់ឈ្មោះនឹងហើយបានយកវាមិនបានឥឡូវនេះគេនឹងយកបានឈ្មោះទុកដដែលប៉ុន្តែខ្លឹមសារខាងក្នុងលែងជាខ្មែរហើយបើសិនជាខ្ញុំកណ្ដាលអាត្មានិយាយពីភាសាសាមញ្ញខ្ញុំលោកម្ចាស់ស្ដាប់ដែរសូមអធិស្ឋានអ្នកដឹកនាំអីគ្រប់ឥឡូវរងហើយគេយកបានបាត់ទៅហើយនិយាយឲ្យបិទប្រកាសមកជាខ្មែរទេការប្រព្រឹត្តទៅរងហើយជា culture របស់ខ្មែរទេជាគំនិតរបស់ខ្មែរទេជាទស្សនៈរបស់ខ្មែរទេនៅកំពុងប្រព្រឹត្តទៅក្នុងសង្គមសព្វថ្ងៃមិនមែនជាខ្មែរទេខ្មែរមិនប្រព្រឹត្តទៅដូចឆ្នាំទេមិនអញ្ចឹងទេមើលប្រវត្តិសាស្ត្រខ្មែរមុនសម័យអង្គរនិងសម័យអង្គរមិនក្នុងជាខ្មែរខ្មែរនៅក្រោយសម័យអង្គរមកខ្មែរបាត់ទៅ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 សត្រូវវាដូរការឈ្លានពានការយកមកដល់សពថ្ងៃនេះ grabbing grabbing ញ៉ាំខ្ញុំកណារអាត្មានិយាយឲ្យស្ដាប់ឡើងចេះធ្វើម៉េចយករើបានមករៀនមេរៀនហ្នឹងរៀនមេរៀនកំពុងរៀនហ្នឹងធ្វើឲ្យសែនខ្មែរឈាមខ្មែរត្រឡប់មកវិញហើយគំនិតខ្មែរដុះមកវិញហើយតើរៀនមេរៀនហ្នឹងបានការពារខ្មែរបានតើរៀនមេរៀនហ្នឹងបានប្រសិទ្ធឈាមខ្មែរមកវិញបាន
ឈាមខ្មែរជាអ្នកជួយគ្នាជាអ្នកមេត្តាករុណាមុទិតាឥឡូវមានទេមេត្តាករុណាមុទិតាតាអាត្មាជម្រាបខ្ញុំកណានិយាយទៅបានតែមាត់ខាងក្រៅប្រវេមាត់ខាងក្រៅទេសែនជាឈាមជាចរន្តជាវិថីចិត្តប្រព្រឹត្តទៅខាងក្នុងគ្មានទេសេរ៉ូទេសេរ៉ូទេខ្ញុំកណារអាត្មាឆ្លងកាត់មកហើយសេរ៉ូទេគេនិយាយភាសាគេប្រើរងគេថាការទូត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 នោះស្មើនឹងបោកប្រាស់ណាដល់ប្រព្រឹត្តទៅយូរយូរគេថាការទូតគេនោះវាល្អហើយវាជារឿងកុហកវាជារឿងបោកប្រាស់មិនក៏មិនប្រើសច្ចៈធម៌ណាការទូតគេនោះគេថាចាំបានអាត្មានិយាយរែងទៅប្រឡោះពាក្យទូតកកអានេះពួកអានេះទូតកកពួកអាទូតកកអស់នេះញ៉ែឃើញទេវាទៅទូតទីណាវាទៅធ្វើទូតទីណាវាទៅតែទូតកកនោះហើយស្រុកហ្នឹងដោះអីបានហ្នឹងនេះរឿងពិតអញ្ចឹងសង្កេតពិនិត្យឡើងមកវិញញោមលោកម្ចាស់មករៀនពិតប្រាកដមែនឬឬមកដើម្បីអីផ្សេងថាដើម្បីរៀនមែនប៉ុន្តែមិនដឹងថារៀននឹងយ៉ាងម៉េចនឹងសង្កេតតទៅទៀតសំខាន់ណាស់សំខាន់ណាស់វិថីចិត្តប្រព្រឹត្តទេជាកុសលរៀនហើយមកអង្គុយមកសកុកមកនឹងមកដេដែលអីនឹងដែរប៉ុន្តែអកុសលមិនរៀនទេមិនរៀនទេសំកមាទោសអញ្ចឹងបានក្នុងថ្នាក់នេះមានញោមមានលោកម្ចាស់ខ្លះដែរមកបន្លំថាមករៀនគិតថាខ្ញុំកណារអាត្មាមិនដឹងគិតថាខ្ញុំកណារអាត្មានឹងវាភ្លើវាងងអីចង់មកធ្វើម៉េចក៏បានមុខខ្ញុំកណារអាត្មានិយាយចឹងថាសត្វជ្រះខ្លាណាស់ក្រោយខ្នងផ្សេងគិតថាខ្ញុំកណារអាត្មាមិនដឹងមិនតាក់ទងរឿងអីទេបើខ្ញុំប្រើពាក្យថាប៉ាកែហ្នឹងវាប៉ាកែហើយប៉ាកែហើយកាលណាក៏សល់មកដឹងហើយប៉ាកែហើយក៏សល់មកប៉ាកែហើយនិយាយមុនណាសកថាពុទ្ធរតនាងសកថាធម្មរតនាងសកថាសង្ឃរតនាងប៉ាកែក៏សល់មកប៉ាកែហើយតាក៏សល់មកអត់ប៉ាកែទេខ្ញុំកណារថាស្គាល់អំពីកិច្ចរបស់ចិត្តរំលឹកឡើងមកវិញខ្ញុំរៀនបរិច្ឆេទទី3ចិត្តណាធ្វើកិច្ចអីខ្លះចិត្តណាធ្វើកិច្ចអីខ្លះចិត្តណាធ្វើកិច្ចអីខ្លះមិនមែនចេះតែពាក្យថាទេស្គាល់ទាំងយ៉ាងច្បាស់រំពីការងាររបស់ចិត្តនីមួយនីមួយធ្វើអ្វីដែលពិបាកចំណាំគឺជីវន្តកិច្ចប៉ុន្តែក៏មិនពិបាកអីដែរចេះរកមកជាភាពងាយស្រួលវិញមិនដូចញោមមិនដូចលោកម្ចាស់ឯងនៅតែដេកពិបាកខ្ញុំកណារមិនដេកពិបាករកតិចនិចរករបៀបរកវិធីមកពិនិត្យចង្វាក់នៃចិត្ត55ដួងចង្វាក់នៃចិត្ត55ដួងมันរញ៉េរញ៉ៃដូចញោមដូចលោកម្ចាស់មិនដឹងជាម៉ោងណាពិថីណាប្រព្រឹត្តទៅជាចង្វាក់ដួងណាអត់ចង្វាក់ហើយមិនមែនយកទាំង55ដួង
មកត្រេះរិះមកសិក្សាឲ្យឈឺក្បាលវិលមុខអត្តយកតែ20ជីវ័នមកគិតមកពិចារណាមកសង្កេតមិនមែនលើជីវ័ន55យកទាំង55អត់នោះកិរិយាជីវ័នទាំងអស់ត្រាប់ទុកម្ល៉េះអត់ពាក់ព័ន្ធនេះសិក្សាគាត់ដឹងពាក្យអូខេដឹងតំណាដឹងសេចក្តីជាបរិយ័តអូខេប៉ុន្តែសភាវៈអត់តាន់នេះសភាវៈបើរៀនក៏មិនតាន់ចេះដែរពីព្រោះកិរិយាជីវ័នដល់ទៅសភាពនៃខ្លួនជាព្រះអសេខបុគ្គលជាព្រះអរហន្តជាព្រះខ័យណាស្រាប់កិរិយាជីវ័ននឹងប្រសេះឡើងពេលនឹងចង់ទុកដល់ពេលនោះចាប់ណាស់អត់ណាអ្វីដែលយកចិត្តទុកដាក់រៀនពិនិត្យសង្ខេបបំផុតឥឡូវនេះជីវ័នតែ20ឯអកុសលជីវ័ន12កុសលជីវ័នមហាកុសល8យើងហៅថាកាមាវចរៈជីវ័ន20កាមាវចរៈជីវ័នទាំងអស់29ដក9រាគិរិយាជីវ័នមហាគិរិយានឹងហសតុបត្តិចេញ1ក្នុងកាមជីវ័នហ្នឹងរៀនតែ20តែ20ហ្នឹងក៏មហកតជីវ័ននោះទុកពេលចម្រើនសមថៈឬផលរបស់សមថៈនឹងកើតឬមិនកើតឆែកមើលមហកតជីវ័នគឺរូបាវចរៈកុសលរូបាវចរៈអរូបាវចរៈកុសលណាមហកតជីវ័នជាមហាកតកេនិយាជីវ័នដែរយល់ទេអត់ទេអនុសម្រាប់ប្រខៃណាស្រាប់ព្រះអរហន្តទៀតយកតែកុសលកាលណាកុសលមកកុសលវិបាកមិនបាច់ផលិតទេពីព្រោះតកតងរងជីវ័ននេះឆែកមើលទៅជីវ័ននេះចឹងជីវ័ននោះក៏អត់បាច់យកមកត្រេះរិះមកពិចារណាមកសង្កេតឲ្យទុកសិនលោកុត្តរជីវ័នលោកុត្តរជីវ័នក៏ត្រូវយកចិត្តទុកដាក់ដែរក្នុងស្ថានភាពជាតិហេតុកបុថុជនជាសេខបុគ្គលឆេពិចារណាប៉ុន្តែมันគ្រប់ពេលហើយពេលតែចម្រើនវិបស្សនាទេតើលោកុត្តរជីវ័ន process ដែរឬក៏អត់លោកុត្តរជីវ័នប្រព្រឹត្តទៅខុសពីកកាមជីវ័នយ៉ាងម៉េចពីមហកតជីវ័នយ៉ាងម៉េចត្រូវដឹងត្រូវចេះត្រូវសិក្សាប៉ុន្តែมันទូទៅมันគ្រប់ពេលវេលាទុកសត្វពេលតែចម្រើនវិបស្សនាទេគណៈណាវិថីចិត្តប្រព្រឹត្តទៅជាវិបស្សនាគណៈនោះឆែកមើលអំពីលោកុត្តរជីវ័នប្រសេះឬអត់ប៉ុណ្ណឹងជាទូទៅគ្រប់ម៉ោងគ្រប់ពេលគ្រប់ឥរិយាបថពេលនេះជាដើមពេលនេះជាដើមឆែកមើលតែកាមជីវ័ន20អកសលជីវ័ន12ប្រព្រឹត្តទៅកំពុងធ្វើអីនេះកំពុងតែធ្វើកំពុងតែធ្វើបុណ្យកំពុងតែរៀនកំពុងតែធ្វើល្អមិនឈ្មោះថារៀនក៏ឈ្មោះថាធ្វើល្អឈ្មោះថាធ្វើបុណ្យអត់ទេឈ្មោះថាធ្វើបាបឈ្មោះថាធ្វើអាក្រក់ឈ្មោះថាមិនរៀនខណៈកំពុងតែមហាកសលជីវ័ន8កសលជីវ័ន8ប្រុងកំពុងប្រព្រឹត្តទៅឈ្មោះថាកំពុងរៀនឈ្មោះថាកំពុងធ្វើបុណ្យឈ្មោះថាកំពុងធ្វើល្អកំពុងថាធ្វើស្អីក៏ដោយកំពុងតែជុះអាចកំពុងតែងូតទឹកកំពុងតែស្អីក៏ដោយកាលណាមហាកសល8ប្រព្រឹត្តទៅឈ្មោះថាកំពុងរៀន
បើនិយាយពីរឿងរៀនថាកំពុងរៀនអូននិយាយពីរឿងធ្វើបុណ្យកំពុងធ្វើបុណ្យនិយាយពីរឿងធ្វើល្អកំពុងធ្វើល្អនិយាយពីរឿងធ្វើចម្រើនកំពុងចម្រើនកំពុងសុខកំពុងជោគជ័យកំពុងសម្រេចបំណងកំពុងប្រកបប្រព្រឹត្តនូវសុភមង្គលនេះជារឿងមួយដែលចាំបាច់បំផុតលោកម្ចាស់ញោមត្រូវតែចេះបើមិនចេះមិនចេះក៏ហីទៅប៉ិនសួរថាមិនចេះបានសេចក្តីសុខទេដោះស្រាយបញ្ហាអ្វីអ្វីបានអត់បានបើត្រូវការចេះបើត្រូវការរួចផុតចាកទុក្ខបើត្រូវការសុខក្នុងវត្តណាបើត្រូវការសេចក្តីសុខប្រកបណាស់ត្រូវតែចេះចេះមេរៀនប៉ុណ្ណេះដោះស្រាយបញ្ហាបានទាំងអស់ខ្ញុំកណារអាត្មាអ្វីឲ្យងាត់សម្លាប់ចោលកុំឲ្យលើករឿងនោះមកពយលមកជជែកមកត្រិះរិះពិចារណាខ្ញុំកណារអាត្មានៅតែត្រិះរិះនៅតែពិចារណាខ្ញុំកណារអាត្មាឈរនៅលើចំហនោះខ្ញុំកណារអាត្មាដឹងអ្នកដតីចេះមិនចេះនិយាយដោយពិតឬមិនពិតបោកប្រាស់កុហកអីបានទាំងអស់ដីខាងក្នុងដីខាងក្រៅដូចគ្នាទឹកខាងក្នុងទឹកខាងក្រៅដូចគ្នាភ្លើងខាងក្នុងភ្លើងខាងក្រៅដូចគ្នាចេតសិកខាងនេះខាងក្នុងនេះសំដៅយកខាងនេះចេតសិកខាងខាងនោះដូចគ្នាចិត្តខាងនេះចិត្តខាងនោះដូចគ្នានេះថាក្រៅបហិតតាធម្មាអច្ឆតកាធម្មាបហិតធាធម្មាអច្ឆតបហិតធាធម្មាណាយ៉ាងប្រង្កហកទៀតណាញោមកៃលោកហកនោះគ្រោះថ្នាក់អាត្មាអត់ទេញោមតើតើច្បាស់លុយលោកម្ចាស់រៀនវិតកៈតិកៈតយេណានឹងហើយបច្ចៈវិវៈវិតកៈតិកៈនឹងហើយថាបើសិនជារៀននោះបរិច្ឆេទទី2មកនេះមិនពិបាករៀនអីនេះទៀតចេះអត់ហើយហ្នឹងវិអ៊ីស៊ីអញ្ចឹងអញ្ចឹងបានរំលឹកចាំអភិធម្មតសង្កហៈថាដូចជាខីដូចជាខីអញ្ចឹងដូចជាកូនសោអញ្ចឹងមានកូនសោចង់ចាក់ចូលបន្ទប់មើលស្មានាក៏បានខីនឹងអភិធម្មដូចជាបន្ទប់អញ្ចឹងដូចជាបន្ទប់ទាំងមូលអភិធម្មតសង្កហៈដូចកូនសោអញ្ចឹងចង់ចូលមើលក្នុងបន្ទប់ស្មានាក៏បានបើកភ្លើងដឹងតំតាក់ដឹងកលុកកលិតរៀនអភិធម្មតសង្កហៈដូចដឹងនេះកងតៈភ្លើងកងតៈទឹកកលែងកង្ហានកលែងដសិនតិចកលែងស្អីណាកលែងបន្ទប់ទឹកនេះបន្ទប់ទឹកបន្ទប់កេងដាក់កលែងដាក់នេះដាក់នោះក្នុងទូហ្នឹងដឹងទាំងអស់រៀនអភិធម្មតសង្កហៈដឹងទាំងអស់ប៉ុន្តែដើម្បីដឹងទលាចាក់សោចូលទៅមើលទៅឃើញទាំងអស់ឃើញទាំងអស់នេះទៅដល់បើកភ្លើងដោយអាត្មាខ្ញុំក៏ណាធ្លាប់រំលឹកអានេះកងតាក់ភ្លើងអានេះកងតាក់ហ៊ីតអានេះកងតាក់ម៉ាស៊ីនត្រជាក់ញោមចូលភ្លឹបញោមមិនដឹងចុចទៅប៉ះអាហ៊ីតក្តៅប្រកាច់ងាប់អង្គុយស្រែកងាប់ក្នុងនោះទៅឧទាហរណ៍ណាចុចម៉ាស៊ីនត្រជាក់ចូលទៅល្ងឹតឈឹងមើលម្ដងនោះមើលមិនឃើញអីទៀតចុចភ្លើងកងតាក់ភ្លើងដឹងនៅកន្លែងណានៅខាងស្ដាំនៅខាងឆ្វេងណាអភិធម្មតសង្ឃៈប្រៀបដូចអញ្ចឹងអញ្ចឹងមេរៀនខ្លះចេះតែពីនងមកម្ដងកពីធំនេះបាក់រៀនតែចេះអត់ចឹងបាននិយាយពីរឿងរឹសឡើងមកវិញថាមករៀនឬមកមិនរៀនបើមករៀនប្រកាសណាស់
និយាយតែប៉ុណ្ណឹងអានោះមកវិញអស់ហើយសម្បយោគនៃសង្កហនៃវិតកចេតសិកកើតបានជាមួយចិត្តប្រមាណណាអាឡើងនិយាយពិឈានចិត្តណាបឋមឈានកើតបានក្នុងបឋមឈានហ្នឹងចិត្តមួយឌួងហ្នឹងកើតបានចេតសិកប្រមាណឧទាហរណ៍ណាសម្បយោគនៃសង្កហនៃចឹងចេះអស់បាត់ហើយហ៎ដល់ពេលចេះអាហ្នឹងហើយសវិតកសវិចារាធម្មាចិត្តនឹងប្រកបដោយវិតកប្រកបដោយវិចារៈអវិតកវិចារាធម្មាចិត្តនឹងប្រមិនប្រកបដោយវិតកទេប៉ុន្តែប្រកបដោយវិចារៈអអវិតកអវិចារាធម្មាចិត្តនឹងប្រកបដោយវិតកក៏មិនមែនក៏មិនប្រកបប្រកបដោយវិចារៈក៏អត់គ្នាចេះបាទចាប់មានអីទៀតអអង្គធររាប់តាមនឹងទៅអង្គធររាប់តាមនឹងទៅមានអីមានឃើញមានអីប្របាយរត់ឲ្យមិនប្រកបហើយមិនប្រកបនេះយើងនិយាយវិរុបក៏មិនប្រកបវិតកៈវិចារៈណាណាឧទាហរណ៍មិនចាប់បានហើយមានរឿងអីប្របាយអស់ហើយលីមិនសំខាន់អីមានរឿងអីសំខាន់ចាំបាច់នេះមកចង់សង្កេតហើយបញ្ជាក់មិញថាសង្កេតមិនដឹងថាមករៀនមិនមករៀនមកមិនរៀនមកមករៀនខុសគ្នាយ៉ាងម៉េចនោះជីវ័នមិញនោះមកដោយអកុសលជីវ័នមិនមករៀនទេមកដោយកុសលជីវ័នបានមករៀនឥឡូវដល់ម៉ោងនេះសុំសួរជាសំណួរតម្ងទៅដឹងផ្ទាល់ខ្លួនណាស្គាល់ខ្លួនថាមករៀនឬមកមិនរៀនណាញោមប្រហែលព្រះអង្គប្រហែលអ្នកដឹងរឿងថាខ្លួនមកហ្នឹងកំពុងតែរៀនឬមកមិនអត់រៀនទេប្រហែលព្រះអង្គប្រហែលរូបដឹងរឿងហ្នឹងមើលសុំចម្លើយមើលសួរនិយាយប្រាប់យូរហើយចាំងពីចាប់ផ្ដើមបង្រៀនមករហូត5ឆ្នាំហើយប៉ិនញោមខ្លះក៏ទៅតែឮញោមខ្លះចូលក្រោយចូលមុនញោមមកមុនឮច្រើនដងទៅញោមមកកដាលមកបន្ទាប់ឮតិចតិចចំនួនតាមហ្នឹងមកញោមទៅតែចូលឮតិចមកញោមចូលយូរហើយឮច្រើនមកមកមកឮឮហើយប៉ុន្តែសង្កេតបានដឹងតែខ្លួនហ្នឹងមករៀនពិតប្រាកដនៅឬក៏មករៀនខ្លះមិនរៀនខ្លះដឹងទេដឹងបានទេរាល់ថ្ងៃហ្នឹងមកអង្គុយហ្នឹងចាប់ផ្ដើមមកហ្នឹងដឹងថាមករៀនទេឬក៏មកដែរប៉ុន្តែអត់រៀនទេជាសភាវៈមករៀនទេពាក្យមកថាមករៀនហ្នឹងពាក្យអញ្ចឹងបានញោមប្រធានហ្នឹងអាសារំលឹកអាសារីម៉ាញដែរប៉ុន្តែញោមផ្សេងអត់យកទឹកទុកដាក់យកចិត្តរំលែងរឿងអីថាលោកម្ចាស់ស្រួលបង្រៀនស្រួលរៀនណាស់គឺសភាវៈសភាវៈសភាវៈឲ្យមើលសភាវៈហើយមនុស្សណាអត់សភាវៈតែមនុស្សហ្នឹងសន្មតជាសត្វបកលការប្រព្រឹត្តទៅរបស់សភាវៈធនហ្នឹងមិនក៏ញោមនៅតតិតតិតតិតទៅមុខទៅក្រោយមិនស្វាងថាអញ្ចឹងណាកាលណាសន្មតជាសត្វបកលថាញោមថាលោកម្ចាស់ថាខ្ញុំកណាកាលណាបយេពិបរមត្ថសច្ចៈគឺបរមត្ថធោហើយអ្វីដែលនិយាយហ្នឹងដែលយើងសិក្សាហ្នឹងគឺសិក្សាអំពីបរមត្ថដែលយើងកំពុងសិក្សាព្រះអភិធម្មហ្នឹងឯងបរមត្ថសច្ចៈសមតិសច្ចៈអញ្ចឹងសមតិសច្ចៈក៏យើងរៀនបរមត្ថសច្ចៈក៏យើងរៀនសមតិសច្ចៈគឺបញ្ញត្តិគឺសន្មតហ្នឹងក៏យើងត្រូវចេះសន្មតទៅលើបរមត្ថដែលកំពុងប្រព្រឹត្តទៅក៏យើងត្រូវចេះ
នេះរៀនអភិធម្មគឺរៀនចេះបង្រៀនអភិធម្មគឺបង្រៀនចេះចាស់បង្រៀនរងឯងពួកអាគ្រូភ្លើរងឯងថាវាអាភ្លើអញ្ចឹងទៅព្រោះវារៀនយូរយូរមនុស្សឈួតអស់ដោយសារពួកវាហ្នឹងថាពេលអាភ្លើអញ្ចឹងទៅវាមិនខុសទេសន្មតថាពួកវាពួកអាភ្លើពួកអាឈួតពួកអាប្លុកពួកអាបំពល់សង្គមហ្នឹងហៅវាត្រូវហៅបានទេបានពីព្រោះពួកវាភ្លើអញ្ចឹងពួកវាបង្រៀនរងឯងអញ្ចឹងបង្រៀនសច្ចៈពីរហ្នឹងវាបង្រៀនតែសមតិសច្ចៈទេវាអត់បង្រៀនបរមត្ថសច្ចៈទេដល់មនុស្សយូរយូរវាផ្លើតាមពួកវាអស់ហ្នឹងទៅរៀនតែសមតិសច្ចៈហ្នឹងសម្គាល់តែខ្លួនចេះបរមត្ថសច្ចៈមិនបានសង្កេតមើលបរមត្ថសច្ចៈកំពុងតែប្រសេះទៅទេម្នាក់ម្នាក់គ្រប់រៀនទាំងអស់ហ្នឹងខ្ញុំមកប្រាប់ខ្ញុំក៏រៀនបានខ្លះតាមចំណេះដឹងបានខ្លះក៏ប្រាប់ថាខ្ញុំកណ្ណាអាត្មាហ្នឹងមកបង្រៀនបរមត្ថសច្ចៈមកបង្រៀនពីសភាវៈធម៌ណាសមតិសច្ចៈហ្នឹងក៏បង្រៀនដែរប៉ុន្តែអ្វីដែលបង្រៀនយកចិត្តទុកដាក់នោះគឺបរមត្ថសច្ចៈពីព្រោះយើងរៀនបរមត្ថធម៌គឺព្រះអភិធម្មចិត្តចេតសិករូបនិព្វានប៉ុន្តែញោមយកតិចស្ដាប់ឬក៏យកស្អីស្ដាប់ដាក់បានទេឥឡូវមកសុំចម្លើយមើលចម្លើយប្រមាណអ្នកដឹងថាខ្លួនឯងនឹងមករៀនឬក៏មិនរៀនទេសុំសង្កេតឡើងនឹងឡើងមកវិញចម្លើយមើលមានដែរចម្លើយមានចម្លើយទេហើយលោកម្ចាស់សុំលោកម្ចាស់មុនមើលតាមលំដាប់តាមលំដាប់នៃគុណធម៌លោកម្ចាស់ត្រូវដឹងមុនញោមពីព្រោះលោកម្ចាស់ខុសពីញោមចេះទៅហើយទៅបង្រៀនមានកាតព្វកិច្ចបង្រៀនប្រាប់ពុទ្ធបរិស័ទទៀតបើញោមអត់ទេប្រាប់ក៏ប្រាប់មិនប្រាប់ក៏ហីទៅជាកាតព្វកិច្ចរបស់គាត់ពីព្រោះស្ដាងតាំងចិត្តមកជាប្រសងជាអ្នកបួសនេះថាមកផ្សព្វផ្សាយព្រះធម៌មកត្រួតត្រងព្រះពុទ្ធសាសនាមកផ្សព្វផ្សាយព្រះពុទ្ធសាសនាជាពិសេសប្រសងមកអាមេរិកនេះទៅមើលគ្រប់ស្ថានទូតមួយអង្គណាមួយប្រអង្គណាក៏ប្រើភាសាហ្នឹងមកផ្សាយធម៌ផ្សាយព្រះពុទ្ធសាសនាមកបង្រៀនព្រះពុទ្ធសាសនាទៅមើលដល់មើលឯកសារដាក់ទូតអាមេរិកគ្មានមួយអង្គណាដែលថាមានតែមកលេងហ្នឹងគាត់ថា visit ឲ្យបន្លំនៅនឹងទៅមានអត់បាច់ដាក់អាហ្នឹងទេប៉ុន្តែបើមកនៅមកធ្វើការមកបង្រៀនមកផ្សព្វផ្សាយនេះដាក់ពាក្យហ្នឹងទាំងអស់ហ្នឹងក៏ហោះអាមេរិកតាំងពីដងមកអាមេរិកជឿមកដល់0 down ក៏ហោះអញ្ចឹងថាអាត្មាខ្ញុំក៏ណាស់និយាយថានិយាយពីសភាវៈធម៌បរមត្ថធម៌អ្នកដែលកុហកជាងគេបំផុតគឺអ្នកកាន់ប្រពុទ្ធសាសនានេះឯងជាពិសេសអ្នកពោះហ្នឹងឯងសភាវៈបាននិយាយសន្មតគេមិនកុហកទេគេមកធ្វើមែនទែនសន្មតរូបភាពខាងក្រៅគេអត់កុហកណាមកដល់គេនៅក្នុងវត្តមកដល់គេនិយាយធម៌ប៉ុន្តែសភាវៈប្រព្រឹត្តទៅជាការផ្សាយធម៌ជាការបង្រៀនធម៌ជាការបញ្យលធម៌អត់ទេក៏ហាក់ទាំងអស់ណាខ្ញុំកណាថាអញ្ចឹងញ៉ាននៃគុណខញ្ញានៅម្ចាស់ខញ្ញាក៏ខញ្ញាណាមិនមកទេមិនមកមករៀនហ្នឹងរងហើយមកមួយម៉ោងហ្នឹងរៀនបានប្រមាណរៀនពេញមួយម៉ោងរៀនបានតែកន្លះម៉ោងឬរៀនតែបានប្រាក់15នាទីឬក៏អត់រៀនទេណាមិនមកទេសាធុគុំចាអរគុណអរគុណ
សូមស្ការម្ចាស់ដោយស្ការគ្រប់បាទសូមស្ការម្ចាស់គ្រប់ព្រះអង្គសូមប្រានពរយោបធានយោបទាំងអស់គ្នាដោយស្ការគ្រប់ហើយរកអានក្នុងឱកាសដែលកំពុងសិក្សាបន្តក្នុងកម្មនេះអ្នកណាសូមអនុមោទនាគុណធម៌របស់ម្ចាស់ដោយស្ការគ្រប់ជ្រះថ្លាគ្រប់នូវសច្ចធម៌របស់លោកម្ចាស់គោរពដោយភាពពិតប្រាកដគឺគោរពនូវគុណធម៌របស់គ្រូម្ចាស់ដែលខ្ញុំករណាបានប្រព្រឹត្តទៅតាមដំណើរលោកគ្រូម្ចាស់ដែលនិយាយថាមកនេះគឺមករៀនឬក៏មកអង្គុយទេឬក៏មិនមករៀនគ្រាន់តែមកស្ដាប់លេងលេងទេគ្រាន់តែមកអង្គុយដើម្បីកំដរបរិយាកាសដែលខ្លួនសម្គាល់ថាខ្លួនជាអ្នករៀននោះឬក៏យ៉ាងម៉េចក្នុងឱកាសនេះគឺសច្ចធម៌របស់ព្រះម្ចាស់ពូលហើយគឺធ្វើឲ្យខ្ញុំកណាពេលតែធ្វើឲ្យខ្ញុំកណាគឺប្រសន្នធម៌នេះឯងដែលធ្វើឲ្យរីករាយក្នុងការសិក្សារៀនសូត្រគឺសុភវធម៌នេះទេគឺជាអ្នកមករៀនគឺមហាកុសលនេះឯងជាអ្នកមករៀនរៀនដោយពេញចិត្តដោយការទទួលខុសត្រូវទៅតាមគោលដៅពិតប្រាកដតែមានឬគល់ពិតប្រាកដគឺមានទំនោរឬក៏មានទំនុកចិត្តរឹងមាំដោយសទ្ធាជាខាងដើមហើយមិនចាដល់ខាងដើមហើយគឺបានយល់ទៅតាមដំណើរនឹងតែការប្រតតតាមដំណើរនឹងជួនកាលអកុសលវិស្ទុះមកផ្លែក៏ពិតមែនតែក្នុងខណៈនោះសតិពិចារណាទៅឃើញថាអោចិត្តអកុសលកើតឡើងហើយក្នុងខណៈពិចារណានោះគឺជាតួកុសលចនៈពិចារណាក៏បានដំណើរការស្ត្រេតស្ដាប់ក្នុងព្រះធម៌លោកគ្រូម្ចាស់កំពុងបង្រៀននឹងទៅសូម្បីតែពេលសឹងក៏ដូចគ្នាពេលដើរក៏ដូចគ្នាសូម្បីនមស្ការពេលព្រឹកក៏ដោយថ្ងៃរសៀលក៏ដោយក្នុងខណៈដែលកំពុងនមស្ការក៏ដឹងថាអូចិត្តអាត្មាឯងក្នុងខណៈនេះជាអកុសលហើយដោយចិត្តរវើរវាយអុទ្ធចៈក្នុងការរលឹកដូច្នេះក៏ដំណើរការក្នុងវិថីចិត្តពុទ្ធតាមមហាកុសលវិញទៅក្នុងកណិកនេះមានកណៈអាចទទួលបានទៅតាមដំណើរនឹងតាមដំណើរនឹងដោយច្រើនជាងពីមុនហើយពីលើកមុនអត់ស្គាល់ទេលោកគ្រូមេត្តាថាឲ្យមើលចិត្តដឹងមើលអីបើអត់ដឹងផងដោយទីមុខដោយទីមុខពេលថាដោយទីមុខគឺអកុសលនៃចិត្តនឹងហើយជាតួទីមុខអកុសលនៃចិត្តនឹងហើយជាមនុស្សខ្វះអកុសលនៃចិត្តនឹងហើយជាអ្នកកំពុងបំផ្លាញខ្លួនឯងអកុសលនៃចិត្តនឹងហើយជាអ្នកបំផ្លាញនៅជីវិតដែលកំពុងប្រព្រឹត្តទៅក្នុងខណៈនេះពេលនេះឯងនៅខណៈនេះពេលនេះឯងបើកុសលចវ័នកើតឡើងហើយក្នុងនោះគឺចិត្តមានពលិហើយចិត្តមានពលិក៏ចិត្តមានបញ្ញាគឺមហាកុសលនៃឯងជាពលិជាបញ្ញាក្នុងណាទៅព្រោះស្គាល់ទៅតាមដំណើរការពិតក្នុងវិធីចិត្តរបស់ខ្លួនហើយសូមរីករាយអនុមោទនាគុណធម៌របស់ញាតិលោកទាំងអស់គ្នាផងដែរដែលបានសិក្សារៀនសូត្រជាពិសេសបំផុតលោកគ្រូមេត្តាថាសង្កត់ធ្ងន់នៅក្នុងចវនកិច្ច55ដួងចវនកិច្ច55ដួងក្នុងកាលមករៈកុសលនឹងមាន29គឺយកចិត្តទុកដាក់តែអកុសលចិត្ត12នឹងមហាកុសល8ដួងនេះគឺជាការចាំបាច់បំផុតនេះជាការចាំបាច់បំផុតព្រោះវិថីចិត្តឥឡូវនេះកំពុងពុតធោធពីនឹងបើមិនកុសលអកុសល
បើមិនកុសលគឺអកុសលជាវណ្ណនឹងឯងពិតប្រាកដណាស់លោកគ្រូម្ចាស់ពិតប្រាកដណាស់ចំណែកកិរិយាហស្តបាទចិត្តជាដើមគឺដកចេញគឺវាមិនអាចប្រព្រឹត្តទៅបានតាមដំណើរនឹងទេនេះជាដំណើររបស់ធម៌គង់ថ្ងៃណាមួយប្រព្រឹត្តទៅបានដោយកុសលចម្រើនឡើងខ្លាំងហើយកិរិយាជាវណ្ណក្តីវាប្រព្រឹត្តទៅតាមដំណើរនឹងតាមដំណើរនឹងក្នុងកណាសូមរីករាយត្រេកអរនមោទនាណាគុំចាស់ពីយើងមកទលីមកគុណធម៌ណាគុណក្នុងសាធគុុណសម្បត្តិអរគុណលីក៏ណាសាធុអញ្ចឹងបដិជគុណរើកាងចូលរួមបច្ចៈថាព្រះអង្គលោកមករៀនដោយច្រើនតែពេលណាមិនរៀនព្រះអង្គដឹងថាព្រះអង្គមិនរៀនអញ្ចឹងដឹងមិនរៀនគឺរៀនវិញមកវិញតាស្វ័យប្រវត្តិនមោទនាច្រាស់ណានមោទនាអញ្ចឹងបញ្ញោមចេះសង្កេតរលឹកបានដោយឧទាហរណ៍ដោយបដិគុណលោកលើកតាន់ព្រះអង្គលោកជាឧទាហរណ៍ហើយប្រព្រឹត្តទៅតាមវិថីចិត្តដោយបដិគុណដែរអញ្ចឹងលោកញោមសួរថាម៉េចក៏មិនឃើញចេះបច្ចៈហើយញោមមិនមែនមិនចេះទេគឺចេះប្រកបណាស់ប៉ិនមិនញោមរាប់ចំនួនថាតិចឬច្រើនពេលញោមនងពេលញោមមិនប្រព្រឹត្តទៅជាការរៀនដល់ប្រព្រឹត្តទៅជាការរៀនពេលមិនទាន់បច្ចេះប៉ិនបើឃើញតិចញោមថាមិនចេះវាចេះប្រព្រឹត្តទៅជាការចេះច្បាប់ធម្មជាតិគឺចេះផលិតវិបាកជាការចាំសញ្ញាពីការយល់ជាអីទាំងអស់ប្រព្រឹត្តទៅជាការចេះប៉ុន្តែចេះនោះវាចំនួនតិចវាមិនទាន់ឃើញញោមវាមិនឃើញវាមិនដឹងថាខ្លួនតន់ខ្លួនចេះថ្ងៃណាមួយអាសេវនបច្ច័យប្រកបក្នុងរឿងកុសលនឹងប្រកបឡើងជាការចេះដោយបដិជគុណរាល់ថ្ងៃជាដើមហេតុអីបានលោកពិចារណាបានជាមុនគឺប្រព្រឹត្តទៅជាការចេះបញ្ជាក់ថាអ្វីដែលព្រះអង្គលោកមានធរៈដឹកការផ្ទាល់ព្រះអង្គហ្នឹងលើកឡើងមកហ្នឹងការប្រព្រឹត្តទៅរបស់វិថីចិត្តហ្នឹងព្រះអង្គមិនមែនប្រព្រឹត្តទៅតាមមាត់ថាទេជីវ័នខាងក្នុងហ្នឹងប្រព្រឹត្តទៅយ៉ាងហ្នឹងមែនអញ្ចឹងបានភាពជាចំណេះដឹងភាពជាការយល់ភាពជាការពិចារណារបស់ព្រះអង្គប្រព្រឹត្តទៅជាកុសលមានកម្លាំងច្រើនជាងមុនមានកម្លាំងខ្លាំងជាងមុនមានការយល់ដឹងជាងមុនមានការច្បាស់លាស់ជាងមុននងបញ្ជាក់ថាអ្វីដែលព្រះអង្គលោកមានធរៈដីកាថាវិថីចិត្តយ៉ាងនេះយ៉ាងនេះយ៉ាងនេះប្រព្រឹត្តទៅហើយនឹងអ្វីដែលសភាវៈពិតប្រកបរបស់ព្រះអង្គហ្នឹងស្របគ្នាណាអញ្ចឹងអ្វីទាំងអស់ហ្នឹងយើងនិយាយថាជាការពិតជាសច្ចៈធម៌ណាជាបរមត្តសច្ចៈជាសមតិសច្ចៈគឺប្រព្រឹត្តទៅតាមអ្វីដែលព្រះអង្គលោកលើកឡើងអញ្ចឹងយមទើបតែចាប់ផ្ដើមរៀនញោមមិនទាន់ឃើញជាលទ្ធផលនៃការចេះញោមថាទៅប្រព្រឹត្តទៅសង្កេតបានថាជាកុសលហើយប៉ុន្តែមិនឃើញចេះថាអ្វីទាំងអស់នោះចេះប៉ុន្តែវាមិនទាន់ច្រើនវាមិនទាន់ប្រកបឡើងហើយប្រព្រឹត្តទៅជាកុសលបែបនោះទៀតទៅគ្មានរឿងអីទៅភ័យទៅកន្ទុកកន្ទែងអ្វីដែលខ្ញុំកណែអាត្មាចង់បញ្យលចង់បង្រៀនគឺអញ្ចឹងប្រកបណាស់នឹងចេះឡើងហើយចេះឡើងមិនចេះឡើងអីសំគាល់ថាខ្លួនចេះដោយអាត្មាក្នុងកណាឧទាហរណ៍ជាក្នុងនាមជាអ្នកបដិបត្តិមុនក្នុងនាមជាអ្នកយល់មុនប្រាប់ថាឧទាហរណ៍ញោមចេះមិនចេះជាជួបរឿងអីមួយញោមសង្កេតមើលទៅរឿងស្អីក៏ដោយតើវាជាប់វាលោភវាទើសវាវង្វេងក្នុងរឿងហ្នឹងទេបើសិនជាជួបរឿងហ្នឹងដដែលកាលពីស្ថានភាពពីមុនញោមនៅវង្វេងនៅវង្វាន់នៅភ័យនៅខ្លាចនៅតក់នៅស្លុតអាហ្នឹងញោមមិនចាំចេះទេឬក៏ញោមចេះដែរវាចេះតិចវាមានកម្លាំងយល់តិចវាកម្លាំងប្រឈមបានតិចហ្នឹងខ្ញុំសង្កេតបានយ៉ាងមានប្រសិទ្ធភាពថាចំកွာខ្លួនថាចេះឬមិនចេះ
ណាចេះឬមិនចេះឧទាហរណ៍ដូចខ្ញុំកណ្ណាអាត្មាកំពុងនិយាយហ្នឹងចេះតែអួតខ្លួនឯងថាអញ្ចេះអញ្ចោះញោមលោកម្ចាស់ស្ដាប់មកអូលោកម្ចាស់ឲ្យភ័យអញ្ចេះភ័យអញ្ចោះកុំនិយាយអញ្ចឹងគេធ្វើបាបអញ្ចេះគេធ្វើបាបអញ្ចោះយ៉ាងនេះយ៉ាងនោះយ៉ាងអីណានិយាយអញ្ចឹងគេមិនមករៀនទេនិយាយអញ្ចឹងគេមិនស្ដាប់ទេនិយាយអញ្ចឹងញោមមិនតន់ចេះទេញោមមិនតន់ចេះទេហេតុអីបានថាញោមមិនតន់ចេះពីព្រោះអាត្មាប្រាប់ហើយថាសង្គមសពថ្ងៃហ្នឹងជាពិសេសសង្គមខ្មែរប្រព្រឹត្តទៅជាអកុសលប្រព្រឹត្តទៅជាការពង្វែងប្រព្រឹត្តទៅជាការមិនយល់អ្វីដែលអាត្មាលើកឡើងហ្នឹងដើម្បីបាត់ពង្វែងដើម្បីបាត់ការមិនយល់ហ្នឹងឲ្យជាយល់មកវិញឲ្យឈប់ពង្វែងមកវិញជារឿងអីអាត្មាត្រូវខ្លាចរឿងអីមែនមែនអាត្មាមកនិយាយដើម្បីអ្នកឯងមកឬមិនមកមកទាំងងងឹតងងល់មកទាំងងើលមកទាំងភ្លើមកទាំងអកុសលទេនរអ្នកឯងកុសលប្រកបណាស់អ្នកឯងនឹងមកបានហើយអាត្មាមិនខ្លាចថាអ្នកនេះសម្លាប់អ្នកនោះមិនសម្លាប់អ្នកនេះចូលចិត្តមិនចូលចិត្តអ្នកនេះល្អអាក្រក់មិនមែនទេល្អឬអាក្រក់ស្លាប់ឬមិនស្លាប់នៅលើវិថីចិត្តរបស់អាត្មាអាត្មាមិនខ្លាចទេស្លាប់ជីវិតអាត្មាខ្លាចស្លាប់សតិអាត្មាមិនចង់រស់ជីវិតអីខុសពីការពិតទេ20 30 40 50 60ឆ្នាំគ្រូប៉ុន្តែអាត្មាខ្លាចស្លាប់ជីវិតគឺសតិមិនឲ្យស្លាប់ទេសតិមិនស្លាប់ឈ្មោះថាមិនស្លាប់ទោះបីតែស្លាប់ដោយដំណើរនៃជីវិតក៏ឈ្មោះថាមិនស្លាប់ដែរមានន័យថាកុសលធម៌មិនស្លាប់ទេអញ្ចឹងកុសលធម៌មិនស្លាប់ប្រកបណាស់សេចក្តីសុខសេចក្តីចម្រើនមិនវិនាសមិនអន្តរាយទេអញ្ចឹងអាត្មាយកចិត្តទុកដាក់ពីរឿងសតិមិនខ្លាចអ្នកណាអ្នកណាមកសម្លាប់សតិអាត្មាបានគ្មានសមត្ថភាពទេប៉ុន្តែផ្ដាច់ផ្ដិលជីវិតអាចទៅបានអាត្មាមិនខ្លាចទេរឿងនោះគ្មាននរណាមកធ្វើអាត្មាឲ្យអន្តរាយឬវិនាសថោកទាបជាងខ្លួនអាត្មាទេគ្មានអ្នកណាមានសមត្ថភាពមកធ្វើអាត្មាឲ្យចុងទេអញ្ចឹងអាត្មាមិនខ្លាចទេខ្ញុំក៏ណាមិនខ្លាចទេរឿងនោះរឿងញោមមកចូលរួមមិនចូលរួមអាត្មាមិនខ្លាចទេពេលព្រោះញោមមិនមកជារឿងរបស់ញោមប្រយោជន៍របស់ញោមទុកវិនាសសេចក្តីសុខសេចក្តីលំបាករបស់ញោមញោមមកជាសេចក្តីសុខជាប្រយោជន៍របស់ញោមមិនតាក់ទងរឿងអាត្មាទេអាត្មាមកនេះដោយក្នុងនាមជាបច្ច័យ24ជាអរម្មណបច្ច័យជាឧបនិស្សយបច្ច័យជាករុណាជាមុទិតាជាផ្សាយបុណ្យជាផ្សាយកុសលការប្រព្រឹត្តជាបត្តទានជាបត្តានមោទនារបស់អាត្មាអាត្មាមកបែបនេះត្រង់ញោមមកឬញោមមិនមកត្រង់ញោមគ្រប់គ្រងឬមិនគ្រប់គ្រងអាត្មាមិនបានភ័យខ្លាចទេហើយអាត្មាប្រកបណាស់ថាញោមទាំងឡាយណាដែលមានវិធ័យចិត្តប្រព្រឹត្តទៅជាកុសលលោកម្ចាស់ទាំងឡាយណាដែលលោកមានប្រតិជាកុសលហើយជ្រះថ្លានឹងមេរៀនពុទ្ធប្រពុតពុតប្រកបប្រកបណាស់នឹងមកគ្រប់គ្រងនឹងមកឧបត្ថម្ភនឹងមកជ្រោមជ្រែងក្នុងអ្វីដែលកំពុងធ្វើនេះចឹងរឿងអីអាត្មាទៅភ័យខ្លាចរឿងអីអាត្មាទៅតក់ស្លុតបញ្ជាក់ថាយ៉ាងម៉េចបញ្ជាក់ថាអាត្មារៀនចេះបញ្ជាក់ថាខ្ញុំកណារៀនចេះបញ្ជាក់ថាខ្ញុំកណាចេះធបញ្ជាក់ថាអាត្មាចេះធសាធុសាធុសុមាណមោទនិនុកសលរបស់ព្រះអង្គអញ្ចឹងញោមមិនបាច់មកអន្តរាគមស្អីស្អីចេះចុះទេអាត្មាស្គាល់យ៉ាងច្បាស់អាត្មាមិនតម្រូវមនុស្សអកុសលមកគ្រប់គ្រងមកជ្រុំជ្រែងក្នុងដំណើរនេះទេដំណើរនេះដែលប្រព្រឹត្តទៅបានដែលចម្រើនទៅបានដែលជោគជ័យទៅបានត្រូវការមនុស្សដែលមានវិថីចិត្តជាកុសលមកគ្រប់គ្រងមកជ្រុំជ្រែងមកដំណើរការ
មិនមែនសេចក្តីចម្រើននៃព្រះធម៌មិនមែនសេចក្តីចម្រើននៃបុណ្យកុសលមនុស្សអកុសលមកចូលរួមមនុស្សអកុសលមកឧបត្ថម្ភមនុស្សអកុសលមកគ្រប់គ្រងមិនមែនទេញោមយល់ច្រឡំហើយកុំថាឡើយអាត្មាត្រូវមនុស្សអស់នោះមកគ្រប់គ្រងបើអាត្មាដឹងអាត្មាមិនឲ្យគ្រប់គ្រងទៀតមិនមែនត្រឹមតែវងមកសុំឲ្យគ្រប់គ្រងទេមិនឲ្យចូលទៀតនេះនិយាយសច្ចៈធម៌ណែរឿងឃើញអត់ខ្លាចញោមទេណែឃើញមិនមែនមកដើម្បីស្អីផ្សេងទេអញ្ចឹងបញ្ជាក់យ៉ាងច្បាស់ថាញោមចេះធម៌លោកម្ចាស់ចេះធម៌ឬមិនចេះធម៌រៀនសង្កេតតាមនឹងទៅទៀតបើគ្រាន់តែលឺនេះតិចខ្លាចលឺនោះតិចខ្លាចយ៉ាងនេះយ៉ាងនោះមិនទាន់ចេះធម៌ទេខ្លាចគឺតោសច្ចវ័នប្រព្រឹត្តទៅឲ្យលោកម្ចាស់វងវែងក្នុងអារម្មណ៍គឺមោហៈចិវ័នប្រព្រឹត្តទៅឲ្យទៀតជាប់យ៉ាងនេះជាប់យ៉ាងនោះស្អិតយ៉ាងនេះលោភៈចិវ័នកំពុងប្រព្រឹត្តទៅឲ្យទៀតអញ្ចឹងអ្វីវិថីចិត្តដែលកំពុងប្រព្រឹត្តទៅនោះគឺអកុសលចិវ័នហើយមិនជាប់មិនទៅមិនវងវែងមិនភ័យមិនខ្លាចមិនក្តៅក្រហាយមិនលោភមិនជាប់ផ្នែកអកុសលទាំងអស់នឹងមិនដំណើរការហើយមានន័យថាវិថីចិត្តកំពុងប្រព្រឹត្តទៅជាកុសលហើយកំពុងប្រព្រឹត្តទៅជាកុសលដោយប្រជាជនលោកលើកឡើងមិញគ្រប់អរិយាប័ត្រដែលគុណមកកំពុងបែបនឹងកំពុងមករៀនថាដែលគុណកំពុងមករៀនបែបនឹងបគុណកំពុងប្រព្រឹត្តទៅជាធម្មតាព្រោះថាបតីប្រព្រឹត្តទៅជាកុសលកំពុងតែធ្វើបុណ្យណាកំពុងតែធ្វើល្អគ្រប់អរិយាប័ត្រដែលព្រះអង្គប្រព្រឹត្តទៅហើយវិថីចិត្តចវានកុសលចវានកំពុងប្រព្រឹត្តអូដីគុណទៅចិត្តទៅប៉ែតថ្ងៃទៅសៀលទៅប៉ែតបានរៀនទៅដល់ចិត្តកុសលពិចារណាអំពីជំងឺអំពីស្អីស្អីនោះកុសលចិត្តមកកាត់ឡើងពិចារណាឃើញមិនទៀងអីឆ្លោះទៅទៅរៀនដែរណាបានដីគុណនៅពេលហ្នឹងមិននៅក្នុងសាលារៀនមិនជិតសន្មតថាទៅរៀនដីគុណកំពុងទៅធ្វើបុណ្យបែកកំពុងកំពើធ្វើល្អថាបតិគុណកំពុងកាន់ពេលនោះឈើកំពុងអាពាតថាអត់អាពាតទេបើនិយាយពីវិថីចិត្តអាពាតគឺអកុសលដល់ប្រព្រឹត្តទៅជាកុសលគឺអតិគុណអត់អាពាតទេបតិគុណកំពុងប្រព្រឹត្តទៅជាការជាចិត្តប៉ែតអីមកឆែកសុខភាពអារូបខាងក្រៅក៏ប្រព្រឹត្តទៅជាការឈឺហើយវារូបវាឡានមិនស្មារគ្នាមហាភូតរូបឈ្មោះតែឈឺប៉ុន្តែចិត្តខាងក្នុងតិគុណឈឺទេអាពាតទេអត់អាពាតទេដល់តែចេះដឹងរឿងអស់ហ្នឹងតិគុណសន្មតថាមិនបានមករៀនទេបានហើយតែប្រធានមត់រៀនរៀនកំពុងតែរៀនគាត់មិនបានសន្មតថាចូលថ្នាក់រៀនប៉ុណ្ណេះសុំច្បាប់អីក្នុងមេរៀនប៉ុណ្ណេះប៉ុន្តែរៀនមេរៀនផ្សេងនេះសម្រាប់ផ្ទៀងផ្ទាត់ញោមលោកម្ចាស់ចេះធរឬមិនចេះធរហើយបើជួបរឿងស្អីបន្តិចតត្រកត្រកក្លែកក្លាក់ក្លែកក្លាក់ចេះធរទេញោមលោកម្ចាស់អួតខ្លួនឯងថាចេះធរចេះអត់ចេះទេអត់ចេះទេអាត្មាថាមិនចេះទេញោមថាចេះអាត្មាថាមិនចេះមកចង់ដឹងច្បាស់មែនលោកម្ចាស់អាត្មាដឹងយ៉ាងច្បាស់កុសលធ្វើការបែបនេះកុសលឈ្មោះតែចេះកុសល function របស់គេគេធ្វើការអញ្ចេះអកុសលវាធ្វើការអញ្ចោកុសលប្រព្រឹត្តទៅឈ្មោះថាចេះអកុសលប្រព្រឹត្តទៅឈ្មោះថាមិនចេះធម្មទៀត
ចឹងមើលបដិជគុណចប់ហើយលោកម្ចាស់មានពេលក៏អស់ហើយតិចមកទេអ្នកឯងចូលរួមទេរៀនមិនរៀនរៀនខ្លះមិនរៀនខ្លះរៀនច្រើនជាងមិនរៀនមិនរៀនច្រើនជាងរៀនទេមិនបន្តិចមកទេចាស់សប្បរាមិនពងល្បលទេណាបាត់ឈឹងណាកណាបាត់ហើយអញោមមញោមញោមតំណាងមញោមអញោមត្រូវចាស់ស្រុកខ្មែរម្ដងម្ចាស់សុកខ្មែរមិនហៅមុនណាទេម្ចាស់ទាំងអស់ម្ចាស់សុកបារាំងបាត់ហើយកពងតល្ែបម្ចលាស់ប៉ណ្ណាមុនទេសូមនមស្ការលោកម្ចាស់គ្រូលោកម្ចាស់គ្រប់អង្គអរគុណក្តីបាទក្នុងការសិក្សាការវិធមមួយលោកម្ចាស់គ្រូតាំងពីរយៈពេលសិក្សាមក3ឆ្នាំហើយបើពិនិត្យក្នុងវិទ្យាចិត្តដែលប្រព្រឹត្តទៅគឺសិក្សាគឺការកុសលដ៏ច្រើននិងអកុសលតិចក៏នៅពេលខណៈណាដូចមានដូចទុំចាស់ហើយជាលោកមានសន្តិការអញ្ចឹងថាខណៈណាដែលมันមានសតិកាគឺអកុសលនឹងវាចូលមកធ្វើការទៅប៉ុន្តែប្រហែលតែយើងដឹងថាអូនេះអកុសលកើតមកអញ្ចឹងវាដូរទៅវិញឲ្យកើតកុសលវិញដោយមានលោកសំឡេងលោកចាស់គ្រូនឹងជាអរណបច្ច័យនឹងដូរអញ្ចឹងអត់នៅស្ងៀមស្ដាប់លោកម្ចាស់គ្រូអញ្ចឹងអារម្មណ៍ដតៃនឹងមានឆ្លៀតចូលមកមកផ្លែតអញ្ចឹងអញ្ចឹងដោយសង្ខេបគឺការកសាននឹងគណៈមានប៉ុណ្ណឹងចូលរួមសំដែងនៅថែចិត្តបន្ទូដល់លោកម្ចាស់គ្រូសូមអរគុណសាធុសាធុបានសន្តិសន្តិអនុមោទនាទៀតបញ្ជាក់ថាលោកម្ចាស់មករៀនដោយច្រើនការមិនរៀនតិចក៏ណាខែប្រគេនជូនប៉ុណ្ណឹងវិញថាលោកម្ចាស់មករៀនដោយច្រើនទៀតអនុមោទនាទៀតអ្វីដែលខ្ញុំក៏ណាជ្រះថ្លាជាមួយលោកម្ចាស់ជាមួយដែលជគុណដោយការគោរពជ្រះថ្លាលោកម្ចាស់ព្រះជគុណស្គាល់ព្រះអង្គបានថាមករៀនឬមិនមករៀនជារឿងកម្រក្រៃលែងណាទៀតណាខ្ញុំថារឿងងាយសូម្បីតែរឿងប៉ុណ្ណឹងក៏ជារឿងលំបាកដែរទៀតអនុមោទនាគណៈជ្រះថ្លាយ៉ាងក្រៃលែងហើយព្រះតេជគុណលោកម្ចាស់និមន្តផ្លូវនឹងទៀតទៅទៀតគណៈនេះហើយជាផ្លូវដែលព្រះពុទ្ធបង្ហាញយើងពន្យល់យើងគណៈសម្មើតែមេរៀនមិញឃើញណាលោកម្ចាស់ឃើញណាវិតកតិកានិស្សតោនិជីវោនិស្សតោនិជីវោនិស្សតោនិជីវោមិនមែនសត្វបុគ្គលគឺធោគឺសភាវៈធោគឺបរមត្ថធោប្រពន្ធគណាអញ្ចឹងពិចារណាទៅខ្ញុំកណាសង្កត់ធ្ងន់លើវិថីចិត្តនោះពីព្រោះកាលណាញោមលោកម្ចាស់ចេះពីវិថីចិត្តជាពិសេសសង្កេតពីជីវ័នចេះហើយទៀតចេះហើយកាលណាបានបានវង្វេងរឿងហ្នឹងហើយរឿងអីមិនជាប់រឿងអីមិនទៅរឿងអីមិនវង្វេងទេណាដល់ច្បាស់រឿងហ្នឹងទៀតអនុមោទនាយ៉ាងក្រៃលែង
ហើយនិមន្តប្រព្រឹត្តទៅតទៅទៀតចុះគង់ប្រកាសណាស់ជាការចេះហើយគ្រូលោកម្ចាស់ចេះហើយប្រជាជនចេះហើយញោមចេះហើយនេះហើយឈ្មោះថាលទ្ធផលបានពីរយ៉ាងសុខក្នុងវត្តដាក់និងប្រព្រឹត្តទៅរួចអំពីវត្តដាក់ចាំមួយទៀតរឿងសង្កេតបច្ចុប្បន្នជីវិតបច្ចុប្បន្នលោកម្ចាស់រៀនធទៅលោកម្ចាស់កាន់តែចង់រស់រស់បំផុតគឺការមិនស្លាប់គឺសតិរស់មានពីររស់ពី life span គឺជាអាយុគឺជីវិតរបស់លោកម្ចាស់ហ្នឹងចង់រស់ប៉ុន្តែចង់រស់របៀបនេះលោកម្ចាស់ដឹងហើយថាមនុស្សញោមដឹងហើយថាមនុស្សកើតខាងដើមស្លាប់ខាងចុងគ្មាននរណាគេចអំពីស្លាប់បានទេណាកើតខាងដើមស្លាប់ខាងចុងប៉ុន្តែការស្លាប់មួយទៀតដែលព្រះអង្គលោកពង្រៀនជាការដល់ខ្លាចស្លាប់បំផុតគឺខ្លាចក្នុងទីនេះមិនមែនជាខ្លាចក្នុងទោសៈទេគឺខ្លាចស្លាប់សតិសតិលោកម្ចាស់ញោមអាចឲ្យរស់នៅបានរហូតរស់បានរហូតគឺឈ្មោះថាអមតាំងបទាំងកាលណាសតិមិនស្លាប់ហើយមិនឈ្មោះថាមិនប្រមាទហើយជាផ្លូវទៅកាន់និព្វានអញ្ចឹងអ្វីដែលខ្លាចស្លាប់នេះអ្វីដែលតួខ្លាចនេះពាក្យថាខ្លាចញោមគឺលោកម្ចាស់ខ្លាចរឿងស្លាប់សតិមកវិញរឿងអាយុជីវិតកុំខ្លាចវាត្រូវតែស្លាប់ខ្លាចក៏ស្លាប់មិនខ្លាចក៏ស្លាប់បានស្លាប់ដោយការមិនខ្លាចវាប្រសើរជាងកាលណាខ្លាចគឺទោសៈជីវ័នមកលោកម្ចាស់ញោមគ្រោះថ្នាក់ទៅវិញទេបានអ្វីដែលខ្លាចញោមលោកម្ចាស់ពង្រៀនជីវិតផ្ទាល់ខ្លួនផ្ទាល់ព្រះអង្គគឺខ្លាចស្លាប់សតិសតិវាមិនអាចមិនស្លាប់បានកាលណាវានៅរហូតវាមិនស្លាប់កាលណាស្លាប់សតិមានន័យថាស្លាប់កុសលអស់ហើយពេលនោះដំណើរការប្រព្រឹត្តទៅជាអកុសលនេះខ្លាចរឿងនេះមកវិញដូចឃើញតម្លៃនៃការរស់គឺសតិការកាត់ឡើងការប្រព្រឹត្តរបស់សតិជារឿងសំខាន់ហើយបើខ្លាចស្លាប់គឺខ្លាចស្លាប់សតិកុំខ្លាចស្លាប់ជីវិតជីវិតវាខ្លាចក៏ត្រូវតែស្លាប់ដែរកើតខាងដើមស្លាប់ខាងចុងណាដូចរបៀបរស់មកវិញញោមលោកម្ចាស់ឈ្មោះថាមិនស្លាប់គឺមិនស្លាប់សតិញោមលោកម្ចាស់អាចបានមិនស្លាប់ទេពោះដីដូកំណើតទៅទៀតកាលណាសតិញោមលោកម្ចាស់មិនស្លាប់ប្រកាសណាស់លោកម្ចាស់ញោមទៅកន្លែងកាមសុគតិសុគតិវលោកមិនស្លាប់ទេណាយកកន្លែងនេះវិញណារបៀបរៀនរបៀបរស់រស់កន្លែងនេះវិញណារស់គឺសតិនេះបានរស់មានតម្លៃរស់មានន័យរស់មានប្រយោជន៍ហើយមនុស្សរស់ដោយសតិមនុស្សចេះរស់ណាស់មិនមែនរស់របៀបដូចសពថ្ងៃហ្នឹងរស់អត់សតិរស់តែដំណើរជីវិតរស់អត់សតិគេថារស់ដូចសត្វដូចធាតុរស់ដូចឆ្កែដូចឆ្មារស់ដូចនរកដូចប្រែតពួកនរកពួកប្រែតពួកឆ្កែពួកឆ្មាពួកសត្វដែលរាជានេះរស់នៅគ្មានសតិទេទៀតសាធុសាធុសាអនុមោទនាបុណ្យដែលឡែកបើសិនជាញោមបើសិនជាលោកម្ចាស់ស្អប់ណាស់ពាក្យដែលរាជានស្អប់ណាស់ពាក្យឆ្កែស្អប់ណាស់ពាក្យឆ្មាស្អប់ណាស់ពាក្យថោកអ្នកណាថាកថាទៅប៉ុន្តែលោកម្ចាស់កុំអោយថោកកុំអោយដូចគេថាគាត់បីរស់នៅដោយសតិកាលណារស់នៅខ្វះសតិប្រកបណាស់ជីវិតលោកម្ចាស់ទោះបីជីវិតញោមទោះបីគេមិនថាថោកក
ก็ไปทับได้ตัวใบโยมโลกมาจ้ามันเตรกาเปียทับมันเตรกาสอบในกาทับก็ทับได้ชีวิตต่างอ้อน้องแฮกไอ้บ้านไปเตจิกาทับปีพรุ่งไปขมิ้นสเตะชายรู้น้องมาชีวิตวิมิ้นสเตะมาดองให้อัดมิ้นเตะอัดมิ้นสเตะប្រែតនរៈដែលឆានមានសតិទេអត់មានសតិទេមនុស្សដែលរស់មិនស្លាប់មនុស្សដែលរស់មានតម្លៃគឺរស់នៅជាមួយសតិមនុស្សសពថ្ងៃនេះរស់ជាទូទៅគ្មានសតិទេគ្មានសតិរស់កើតរស់កើតមិនមែនអត់កើតទេចាំបានណាទេណែរាជគុណលោកម្ចាស់នៅញោមរស់ណាស់រស់ក្រៃលែងផងគ្រូមិនងាយតាសុខសប្បាយអស់ចាស់គ្រូងាយទេអញ្ចឹងចម្លើយខ្ញុំឆ្លើយឆ្លើយតល់ខ្លួនរៀងរៀងខ្លួនមករៀនឬមិនរៀនទេមិនសំខាន់ថាមកនឹងឈ្មោះថាសុទ្ធតែរៀនហើយមកនឹងសុទ្ធតែមិនរៀនដែរណាទៅលើវិថីចិត្តរៀងរៀងខ្លួនឆ្លើយរៀងរៀងខ្លួនមិនបាច់ឆ្លើយជាសាធារណៈគេលោកខ្មាស់គេខ្លាចហើយថ្ងៃនេះចុងក្រោយតិចក៏ចូលរួមសោកស្ដាយញោមអាត្មាមិនឃើញផ្ទាល់ទេប៉ុន្តែញោមប្រធានប្រាប់ថាញោមកំហល់មានគ្រោះថ្នាក់បាក់ចង្កេះបាក់ខ្នងឲ្យដួលនោះហើយសុបរៀនមិនអីទេមិនប្រកបប្រកាសរលួយរកអីទេគាត់តែតំណឹងថាគាត់ធ្លាប់រៀនហើយហើយឥឡូវគាត់សម្រាកមិនអាចទៅបានចូលរួមសោកស្ដាយប៉ុណ្ណឹងឯងធ្លាប់រៀនធ្លាប់អីមកអត់ដល់ជួបទៅមិនលឺតោះនិតយាាយលោកអីមកចុះថាមិនកើតនោមនោះថាមិនកើតខ្ញុំផ្សេងតាមិនតាប្រមាញ់បិទចូលលោកចាស់កណាចាស់គ្រូកណាថ្វាយនខាំមអង្គនាមសាធុកណាដេកស្ដាប់អង្គឲ្យវាបាក់ឆ្អឹងតាគៀងដួលអលដួលគុណចាស់អត់ទេអាត្មាសាធុមិនអីទេខ្ញុំដឹងហើយប៉ុន្តែអាត្មាចង់មានបញ្ញោមនៅប្រព្រឹត្តទៅបានអនុមោទនាញោមផ្សេងប្រាប់ថាញោមឈប់រៀនហើយរៀនបាទមិនញោមប្រាប់ផ្ទាល់ហើយញោមផ្សេងប្រាប់ទេកណាហ្នឹងចឹងចេះចឹងចេអះត់ចឈង់ប់ដឯឹងទៀនចាស់កណាអត់ឈប់ឯទៀនចាស់ចេះណតាែបដាឹយងលជាងម្ចាស់ខ្លួនោមគាត់ម្ចាស់ខ្លួនគាត់អត់អីខ្ញុំផ្សេងតែដឹងជាងគាត់ណាកាត់លីមេសសេចឲ្យខ្ញុំកណាដល់អូនយ៉ាងណាគាត់មានប្រសាទផ្សេងចាសាធុអនុមោទនាមិនមែនអីទេញោមអាត្មាសរុបជូនញោមមកវិញជ្រះថ្លាអនុមោទនាជីវិតញោមស្លាប់ប៉ុន្តែសតិកុំឲ្យស្លាប់តែញោមនៅក្នុងថ្នាក់នេះបានសតិញោមអត់ស្លាប់សតិអត់ស្លាប់សតិស្លាប់ក៏រលឹកឡើងមកវិញខ្ញុំស្ដាប់ទេរដីការរបស់លោកម្ចាស់របស់បដិជ្ជគុណទាំងពីរព្រះអង្គហេហេតុអ្វីបានសតិរបស់លោកមិនស្លាប់លោកឮសំឡេងអាត្មាខ្ញុំកណាសម្ដីខ្ញុំកណាអាត្មាប្រកាសឡើងទៅសតិរបស់លោកមានមកវិញអញ្ចឹងបើញោមនៅក្នុងថ្នាក់នេះសតិញោមមិនស្លាប់ទេជីវិតញោមអាចស្លាប់ប៉ុន្តែសតិញោមមិនស្លាប់ទេ
បច្ចៈហើយរស់នេះបានរស់មានតម្លៃញោមក៏មើលមកពីក្រៅកពុកកបាក់ឈឺចង្កេះពីការតទេតតាគេឆ្លៃថាវេទនាណាញោមមិនវេទនាទេកាលណាវិថីចិត្តប្រព្រឹត្តទៅជាកុសលញោមមិនវេទនាវេទនាណាស់ហ្នឹងគេសម្ដៅទុក្ខវេទនាគេសម្ដៅទោមនស្សវេទនាញោមអត់ទេទុក្ខវេទនាញោមមែនមែនមានមែនវាឈឺអញ្ចឹងវាឈឺហើយវាចុកវាចាប់ប៉ុន្តែទោមនស្សវេទនាញោមអត់មានទេមានញោមសិណាតជាឧទាហរណ៍អ្នកណាហើយឈឺជាងញោមសិណាតញោមសិណាតដែលលាថាឈប់រៀនទេផ្ទុយមកវិញញោមសិណាតមិនថ្ងៃសុំចូលរៀនត្រឡប់មកវិញដំបូងញោមសិណាតមានប្រសាសន៍មិនបានផងនៅដំណើរការតែមួយគាត់គឺត្រជាអ្នកស្ដាប់ឮភ្នែកមើលអត់ឃើញប្រសាសន៍មានអត់ការទេញោមចូលរៀនដំបូងញោមសិណាតមានប្រសាសន៍មិនបានដូចរាល់ថ្ងៃទេក្រោយពីងើបពីជាមកវិញត្រឡប់ពីស្លាប់មកវិញខ្ញុំសុំចូលរៀនសុំចូលស្ដាប់ខ្ញុំថាមិនរៀនទេខ្ញុំសុំចូលស្ដាប់ពីព្រោះអ្វីទាំងអស់បាត់អស់ហើយភ្នែកខ្ញុំក៏បាត់មើលអត់ឃើញមាត់ខ្ញុំក៏មានប្រសាសន៍អត់កើតមានមួយម៉ាត់ជាប់នៅនឹងមានយូរជាប់គាំងទាំងអស់ខ្លួនខ្ញុំកាលនោះឯងកំរើកមិនរួចផងខ្ញុំនៅតែម្យ៉ាងក៏ត្រជាខ្ញុំសុំស្ដាប់ចាប់ថ្ងៃនេះសុខភាពខ្ញុំភ្នែកក៏មានអាចមើលឃើញបន្តិចបន្តួចបានជាងមុនប្រសាសន៍មានធម្មតាបានមកធម្មតាណាការធ្វើដល់ខ្លួនកម្រើករាងកាយបានជាងមុនខ្លះកិច្ចការទូទៅបានជួយខ្លួនឯងបានខ្លះជាការញ៉ាំជាការបន្ទប់ទឹកអីបានពីមុនសឹកគ្មានទៅរួចទាំងអស់កូនចៅអ្នកដតីជាងភាសាគេជួយទាំងអស់ញោមប្រព្រឹត្តមកជាការនេះកន្លែងគុណធម៌របស់ញោមសេណាតដែលអាត្មាលើកឡើងជា example នេះមិនមែនសរសើរមិនមែនបញ្ចោទេគាត់ប្រើភាសាថាគាត់ប្រើជីវិតរបស់គាត់ឲ្យអស់វាស្របនិងសមស្របណាស់នឹងការប្រព្រឹត្តទៅរបស់គាត់នៅតែតិចមួយគាត់នៅតែប្រើក្នុងការសិក្សាក្នុងការស្ដាប់ព្រះធម៌នេះហើយដែលអាត្មាសារលើកញោមសិមាតមកឧទាហរណ៍ជា example ដើម្បីកុំឲ្យញោមទម្លាក់ណាញោមអល់វល់ណាស់ឈប់រៀនអលោកបានណាស់សុខភាពពេទ្យគេឲ្យគេវិលប់ឈប់រៀនណូអាត្មាសង្កត់ណាស់ទី1ញោមមាននឹងហេតុប៉ុន្តែទី2ញោមចង់ឈប់រៀនផងតែអញ្ចឹងមានលេសមកបន្តិចញោមឈប់ទៅឈប់ចុះញោមមិនអីទេអាត្មាមិនកន្ទុបន្តិចទេមិនក្តៅក្រហាយជាមួយញោមទេកុំបារម្ភក៏ប៉ុន្តែអាត្មាប្រាប់ញោមទៅវិញថាវាជារឿងខាតរបស់ញោមទេហើយថ្ងៃនេះជាដើមអនុមោទនាបាទអាត្មាមិនបានដឹងរឿងនឹងច្បាស់ហើយដល់ដឹងមកអនុមោទនាញោមស្ដាប់រោធនញ្ញាំធ្វើពិធីរោពេទ្យព្យាបាលណាជាតជាដាក់យ៉ាងណាគេមានវិទ្យាសាស្ត្រគេឥឡូវគេអាចតគេអាចធ្វើអីបានតាមជាក់ស្ដែងកុសលវិបាកយើងមានណាគួបផ្សំទាំងអស់នឹងប្រកាសឡើងមកប្រសើរវិញដោយហើយក៏វាមិនបានដូចដើមក៏វាប្រព្រឹត្តទៅជាប្រចាំថ្ងៃបានវាមិនទុកវេទនាពេកដែរញោមទៅដោះស្រាយមិនមែនដេកឲ្យចាំស្លាប់មិនមែនដេកព្យាបាទឲ្យអស់លទ្ធភាពដូចញោមសេណាតជាដើមទុកជីវិតដើម្បីនេះដែលញោមកំពុងសិក្សានេះកំពុងធ្វើការងារដ៏មានតម្លៃបំផុតរបស់ញោមគឺរក្សាសតិមិនឲ្យស្លាប់រក្សាសតិមិនឲ្យបែកបាក់ស្អីបែកផ្សេងបែកបែកចុះអានឹងកុំឲ្យបែកដងតែអានឹងវាអត់បែកអានឹងវាអត់បាក់កំណើតបន្ទាប់ទៀតញោមលែងបែកលែងបាក់ហើយដោយអំណាចកុសលដោយអំណាចសតិ
អញ្ចឹងនេះដែលរឿងត្រូវព្យាបាលដែលរឿងត្រូវមើលបច្ចៈខាងដើមវិញហើយញោមណារៀនថ្នាក់នេះណាបើញោមរៀនត្រូវណាញោមប្រកាសណាជាត្រូវការរស់ត្រូវការជីវិតតែអត់ជីវិតញោមមានកែរៀនធរណាកើតញោមដឹងយ៉ាងច្បាស់អញ្ចឹងញោមទុកជីវិតញោមដើម្បីរៀនធរចាំត្រូវតែរស់ត្រូវតែថែសុខភាពត្រូវតែចេះញ៉ាំត្រូវតែចេះធ្វើការផ្សេងផ្សេងជាពិសេសកាលណាវិថីចិត្តរបស់ញោមប្រព្រឹត្តទៅជាកុសលហើយញោមចេះរស់ណាញោមចេះធ្វើការណាឧទាហរណ៍រាល់ថ្ងៃយើងជាក់ស្ដែងក្នុងវត្តយើងក្នុងកន្លែងយើងបានប៉ុណ្ណឹងស្ងប់បានទៅទៀតក៏បានមិនបានក៏ហីម៉េចបាននេះអូតែត្រូវការធ្វើនេះវាមិនអត់ប្រយោជន៍អត់ប្រយោជន៍ទៅធ្វើរបងនេះអត់ប្រយោជន៍របងដាក់តដែកតលួសមកការពារសន្តិសុខសេពទីបានហើយមិនបាច់ស្អីទេអាបើមានលទ្ធភាពដាក់ក្បាច់តក្បោរសារវប្បធម៌អីទីទុយលេបើអត់អត់ឃើញអត់ខ្នៅក្រហាយអើយអត់ចាំបាច់ទៅទៅដល់ខ្ចាំងទៅធ្វើនឹងអត់អត់ចាំបាច់អីទេឃើញចេះរស់ហើយក៏សល់តែប៉ុណ្ណឹងបានជាការស្រេចមិនរត់ធំមិនរត់ទៅលេថាអត់ចាំបាច់មិនតាន់នៅណាប្រសងស្អីញោមមានណាមកត្រូវការច្រើនប្រព្រឹត្តប្រពូនអត់ទេតែម្នាក់ឯងព្រឹកល្ងាចថ្ងៃអនាគតមានច្បាប់ពីរបីអ្នកអស់អញ្ចឹងគ្មានអីទៅត្រូវតម្រូវការយ៉ាងនេះយ៉ាងនោះឲ្យញោមពិបាកក៏នៅប៉ុណ្ណឹងស្ដេចចង់ដាច់ខ្យល់គ្នាប៉ុណ្ណឹងចឹងអត់ឃើញទេឃើញចេះរស់ចេះគិតចេះពិចារណាអេញោមភ័យខ្លាចអើយលោកម្ចាស់ធ្វើអត់ដាច់ភ័យខ្លាចទេផ្ទុយមកវិញបើញោមឲ្យទៅធ្វើកិច្ចការក៏មិនធ្វើដែរត្រូវការដោះស្រាយតាមដំណើរណាដោះស្រាយញោមដែលគាត់ចូលរួមឲ្យខ្ចីឲ្យជូនគាត់ឲ្យស្រឡះឲ្យស្រឡំឲ្យស្រួលឲ្យបួលឲ្យប្រសើរឡើងវិញសិនរឿងនេះរឿងមិនចាំបាច់ទេរឿងនោះបានរឿងចាំបាច់នេះក៏សារចាត់ចែងរៀបចំមកអញ្ចឹងមិនបាច់ភ័យមិនបាច់ព្រួយមិនបាច់ខ្លាចអញ្ចឹងជីវិតញោមជាកុសលញោមចេះរស់ណាស់រស់តាមស្ថានភាពជាក់ស្ដែងដែលញោមប្រព្រឹត្តទៅបានអញ្ចឹងអនុមោទនីដែលជួបគ្រោះថ្នាក់ហើយញោមនៅអាចប្រព្រឹត្តទៅជាការស្ដាប់ស្ដាប់គាត់ស្មោះថាការរៀនជួយទៅញោមមិនបានមើលមិនបានកាត់ថាដូចបច្ចៈហើយតែកុសលប្រព្រឹត្តទៅខាងក្នុងពួកញោមថាស្ដាប់ក៏ដោយមកស្ដាប់ក៏ដោយក៏ឈ្មោះថាមករៀនណាកសលកសលជាវានមកវិសសេវិចាវិឆ្លាក់វិទុកវិទន្ទិញវិរភិតធិសិនអាសេវនបច្ច័យរភិតធិសិនរភិតធិសិនសមៈសនៈញៀនកើតមកកត់សសេចាទន្ទិញឲ្យញោមរភិតធិធិងរភិតធិសិនរភិតធិធិងរភិតធិសិនភាសាបាលីហៅថាបរិតំខ្មែរយើងហៅថាទន្ទិញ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 ពុទ្ធោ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 រភិតធិធិងរភិតធិសិនអញ្ចឹងឈ្មោះថារៀនទាំងអស់វិថីចិត្តប្រព្រឹត្តទៅជាកុសលជាវានមកទន្ទិញឲ្យញោមកត់ឲ្យញោមចាឲ្យញោមសោតឲ្យញោមថាឲ្យញោមថ្វីត្បិតតែអេរិយាបកខាងក្រៅញោមមកទៅស្ងាត់ឈឹងប៉ុន្តែជាវានខាងក្នុងក៏ប្រត់ប្រព្រឹត្តទៅជាការទន្ទិញជាការសរសេរជាការឆ្លាក់ជាការកត់ត្រាទុកណាណាអ្នកកត់ត្រាសញ្ញាណាណាអ្នកយល់បញ្ញាណាណាខខនសិនសេសិនសមាធិណាណាអ្នករលឹកសតិថាណាអ្នកណាអ្នកទំនុកចិត្តសទ្ធាឈ្មោះថាញោមមករៀនញោមថាគាត់នៅសុំថាស្ដាប់ហ្នឹងថាលើសពីការស្ដាប់ទៅញោមទៅដល់រៀនទៅមកណាអរគុណច្រើនចាស់គ្រូក៏ណាអរគុណទៀត
សាធុញោមมันមានអីក្រៅពីការចូលរួមសោកស្ដាយនៃការជួបអកុសលវិបាករបស់ញោមហើយក៏ចូលរួមជ្រះថ្លាអនុមោទនានៃវិថីចិត្តរបស់ញោមអាចប្រឈមនឹងជំងឺហើយឆ្លៀតមកស្ដាប់សំឡេងបឋមបានជ្រះថ្លាអនុមោទនាមានន័យថាញោមគ្រោះថ្នាក់តែរូបទេប៉ុន្តែចិត្តញោមអត់គ្រោះថ្នាក់ទេជ្រះថ្លាអនុមោទនាហើយក៏បុណ្យកុសលកើតពីការរៀនពីការបង្រៀនក្នុងថ្នាក់របស់ញោមគ្រប់គ្នារបស់អាត្មាក្តីរបស់លោកម្ចាស់គ្រប់ព្រះអង្គក្តីជូនបុណ្យកុសលញោមអនុមោទនាជួយទ្រទ្រង់ហើយសុខភាពរបស់ញោមប្រព្រឹត្តទៅការជាការព្យាបាលជាការថែរក្សារបស់ពេទ្យរបស់ដុកទ័ររបស់ខ្ញុំផ្ទាល់នឹងឲ្យមានការប្រសើរឡើងវិញខ្ញុំអនុមោទនាណាព្រះស្នានឹងគុណកុសលរបស់ខ្ញុំសាធុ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 អរគុណអញ្ចឹងសម្រាប់ថ្ងៃហ្នឹងប៉ណ្ណឹងចុះក៏ក្រើនគួរសមដែរហើយហើយខ្ញុំឆ្លើយរៀងខ្លួនរៀងខ្លួនទៅថាមករៀនឬមិនរៀនណាណាបច្ចៈឃើញញោមកំហរណាសញ្ញាញោមណាមកផ្សេងញោមណាចេកគីណាមកផ្សេងណាផ្សេងណាអញ្ចឹងបច្ចៈរៀងខ្លួនចឹងទៅឆែកមើលចឹងទៅហើយដូចញោមកំហរអីជាដើមដឹងថាគាត់រៀនមិនរៀនដឹងថាកុសលគាត់ចម្រើនមិនចម្រើនអីដឹងថាបើសិនជាកុសលគាត់តិចតួចប្រហែលប្រព្រឹត្តទៅដូចញោមផ្សេងហើយមានអីតិចតួចឈប់ហើយឈប់រៀនហើយវាមានលេសស្រាប់ផងហើយប្រព្រឹត្តទៅបច្ចៈមកថាពីមុនមកមករាប់ខែរាប់ឆ្នាំមិនរៀនទេបានវាទៅជាអញ្ចឹងបានប្រព្រឹត្តទៅជាការឈប់រៀនតែប៉ិតឈប់តាំងពីណាពីណីមកម្លេះប៉ុន្តែនងវានៅសបកខាងមកប៉ុន្តែទូវិថីចិត្តអត់រៀនទេអញ្ចឹងសបកឈប់មកទៀតក៏រាប់ថាឈប់រៀនទៅក៏ប៉ិតឈប់តាំងពីយូរមកម្លេះប៉ុន្តែញោមគាត់មិនឈប់ពីព្រោះគាត់រៀនមកតាំងពីណាពីណីមកអញ្ចឹងទោះបីជួបបញ្ហាយ៉ាងណាក៏គាត់ប្រព្រឹត្តទៅជាការរៀនបានហើយវាស្រួលរៀនណាស់សម្រាប់ថ្នាក់នេះកាលណាបងញោមយល់មកកេងត្រង់ភ្លឹងក៏ដោយក៏ឈ្មោះថាមករៀនដែរព្រោះកុសលជីវ័នខាងក្នុងប្រព្រឹត្តទៅជាការរៀនស្រួលរៀនណាស់ថ្នាក់នេះមិនពិបាកមកកាត់មកចំណាំមកទន្ទេញមកសូត្រមកស្រែកអីអត់បាច់ទេញោមក៏ទៅធ្វើកិច្ចការអីក៏ឈ្មោះថារៀនបានដែរញោមទៅកន្លែងណាក៏ឈ្មោះថារៀនបានដែរគាត់តែមិនបានឮសំឡេងក្នុងថ្នាក់ប៉ិនមេរៀនញោមរៀនមេរៀនចាស់ចាស់ញោមរំលឹកមេរៀននោះញោមរៀនបានគ្រប់ទីវាគ្រប់ទីកន្លែងឈ្មោះថា Dhamma everywhere នោះឈ្មោះថាការរៀនហើយញោមថ្នាក់នេះស្រួលរៀនណាស់បើញោមដឹងរបៀបរៀនញោមស្រួលរៀនណាស់ហើយញោមគ្មានភ័យគ្មានខ្លាចខ្លាចចេះខ្លាចមិនដឹងឧទាហរណ៍អាត្មាសួរអញ្ចឹងបើញោមប្រព្រឹត្តទៅជាការរៀនញោមគ្មានភ័យទេញោមមានថាមានសមត្ថភាពឆ្លើយក៏ឆ្លើយមិនមានសមត្ថភាពស្ងៀមទៅអមានរឿងអីប៉ុន្តែបើខ្ញុំមិនរៀនទេខ្ញុំភ័យហើយតិចធូរអញទៅនេះអញអន់ហៅប៉ុណ្ណឹងមិនឆ្លើយយ៉ាងនេះណាឃើញទេអត់រៀនទេប៉ុន្តែបើខ្ញុំរៀនខ្ញុំមិនមានសមត្ថភាពមិនទាន់មានប្រសាបានមិនទាន់មាននិយាយកើតមិនទាន់ប្រយល់បានខ្ញុំស្ងាត់ទៅទៀតខ្ញុំរៀនទៅទៀតណាប្រព្រឹត្តការរៀនអញ្ចឹងថ្នាក់នេះស្រួលរៀនណាស់ស្រួលរៀនណាស់មិនត្រូវតម្រូវតែខ្ញុំត្រូវតែសូត្រត្រូវតែចាំត្រូវតែញ៉ាំអត់ទេស្រួលរៀនណាស់តកសាល់ជីវ័នមកឈ្មោះថារៀនអាឡូវខ្ញុំធ្វើអញ្ចឹងខ្ញុំធ្វើអញ្ចឹងខ្ញុំកំពុងរៀនកសាល់ប្រព្រឹត្តទៅប៉ុន្តែពេលហ្នឹងក៏នោះធ្វើកិច្ចការផ្សេងដូចជាកំពុងតែខុកកំពុងតែដាំទាំងស្ទុះទៅខុកទៅមើលដាំហ
កសលជីវ័នកសលជីវ័នអីឈ្មោះថាញោមឈប់រៀនអត់ឯរៀននៅតែរៀនចាអីមកអង្គុយតែថាអត់ទេទៅនៅស្អីស្អីទៅធ្វើស្អីស្អីកសលជីវ័នប្រព្រឹត្តទៅឈ្មោះថារៀនរៀននេះឃើញទៅធ្វើស្អីថាអត់ទេពុំរៀនស្រួលណាកិច្ចការហ្នឹងបើសិនជាអាត្មាថាបើញោមអាចសង្កេតបានប្រហែលជាញោមប្រធានអាចសង្កេតបានបើសិនជាគាត់សង្កេតប៉ុន្តែគាត់មិនសង្កេតប្រហែលជាគាត់មិនដឹងខ្លួនគាត់ថាមិនដែរគាត់ថារៀនគាត់ថាមិនរៀនហេតុអីបានគាត់ចេះតែមានប្រសាសន៍ញឹកញាប់ថាយ៉ាងណាគាត់នៅតែឆ្លៀតមកធ្វើកិច្ចការហ្នឹងយ៉ាងណាក៏នៅតែ record នៅតែគាត់ប្រព្រឹត្តទៅជាការរៀនចុះ fault of one ប្រសាសន៍ជីវ័នមករៀនគាត់ថាមិនរៀនគាត់ថាមិនអីគាត់ថាមិនអីហ្នឹងហ្នឹងប៉ុន្តែអ្វីដែលអាត្មាហៅអ្វីដែលខ្ញុំកណាសន្មតថាកាលណាកុសលមកគឺឈ្មោះថារៀនអញ្ចឹងហើយបានជាចំណេះដឹងរបស់គាត់គាត់ដឹងខ្លួនគាត់ដែរវាប្លែកឬមិនប្លែកយ៉ាងណាទោះបីគាត់មិនប្រកែវោហារនិយាយអីរៀបរាប់ពីបរិយ័តប៉ុន្តែរឿងសភាវៈប្រហែលជាគាត់ប្រកែរាប់ប្រហែលជាគាត់ប្រកែនិយាយពីព្រោះគាត់រៀនប្រព្រឹត្តទៅជាការរៀនស្រួលថ្នាក់នេះស្រួលរៀនណាគណៈរបស់លោកវិចារញោមថាញោមឈឺញោមរៀនកាត់ណោអត់អ្នកណាមួយដែលមិនឈឺក្នុងលោកនេះមានអ្នកណាមួយមិនបឈឺបួលទេគ្នាប្រាប់គ្នាទៅបង្ហាញប្រាប់គ្នាទៅហើយដោយធ្វើការលើកកម្លាំងចិត្តលើកទឹកចិត្តរបស់ញោមកំហំដែរអត់អីទេខ្ញុំនៅតែរៀនបានចឹងគេងក៏ដោយមិនបាច់មានសភោមានអីមកអានក៏ដោយឆែកមើលទៅកសលជីវ័នខ្ញុំរៀនបានហើយបើសិនជាខ្ញុំអត់កសលខ្ញុំមកមកកើតទេប្រកបណាស់ខ្ញុំរៀនហើយចឹងបានជ្រះថ្លាអនុមោទនាជក់បីទុក្ខវេទនាឈឺចុកចាប់ប៉ុណ្ណាក៏ខ្ញុំមកកើតខ្ញុំរលឹកខ្ញុំសិណាតរលឹកខ្ញុំសិណាតដើម្បីវិរិយៈក្នុងវិថីចិត្តរបស់ខ្ញុំប្រព្រឹត្តទៅជាកុសលបានរលឹកញោមសេនារលឹកញោមសេនាខន្តីបារមីរបស់ញោមគឺកុសលចិត្តបានមកបានញោមរៀនបានហើយការធន់ទ្រាំបានតរតែកុសលមកមិនបានកុសលមកញោមមើលមើលទុក្ខវេទនាមកពីកាយទ្វារកាយទ្វារកាយទ្វារទុក្ខវេទនាទុក្ខសហកតកាយវិញ្ញាណដល់មកដល់កលែងជីវ័នបាទញោមកើតជាតោសជីវ័នអត់មានខន្តីបារមីទេញោមទ្រាំមិនបានទេញោមឈប់លើហើយប៉ុន្តែខាងលើមកជាទុក្ខវេទនាទុក្ខសហកតកាយវិញ្ញាណជាអកុសលវិបាកក៏ប៉ុន្តែមកដល់ជីវ័នរបស់ញោមជាកុសលជីវ័នជាឧបេក្ខាវេទនាណាជាឧបេក្ខាវេទនាកុសលជីវ័នជាខន្តីបារមីញោមទ្រាំបានហើយពេលខ្លះនោះញោមដល់សោមនស្សបានទៀតមិនវិញឈឺចង្អកសោមនស្សបានមិនសោមនស្សនឹងការឈឺទេសោមនស្សនឹងការយល់ធម៌របស់ខ្ញុំសោមនស្សនឹងការពាល់ត្រូវធម៌របស់ខ្ញុំពេលនោះខ្ញុំក៏អាចកើតសោមនស្សបានទៀតខន្តីបារមីរបស់ខ្ញុំមានកម្លាំងយ៉ាងខ្លាំងឃើញខ្ញុំទ្រាំបានទេឃើញខ្ញុំប្រព្រឹត្តទៅបានទេឈឺក៏មានការស្រាស្រានដែរខ្ញុំពេលព្រោះទុក្ខសហកតកាយវិញ្ញាណវាសោយអារម្មណ៍ឈឺទៅមួយផ្លែតហ្នឹងឈឺហ្នឹងដល់ដល់មកសម្បតិឆានៈឧបេក្ខាទេញោមលែងមិនមែនជាទុកទេមកសៃតេរណៈឧបេក្ខាទេញោមមិនមែនជាទុកទេមកវោថាបណៈវិជាឧបេក្ខាទេញោមមិនមែនជាទុកទេចុះដល់មកជីវ័ន
ឧបេក្ខាទៀតមិនមែនឃើញវាបាក់ឈឺហ៎បាក់ឈឺប៉ុន្តែមកដល់នេះមកឃើញឧបេក្ខាឧបេក្ខាមកដល់ចវានតោសៈចវានតោចវានតោសៈតោសៈតោសៈចវាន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 នេះអាតោមនស្សវេទនានេះជាប់ជាមួយទុក្ខវេទនាមកឃើញឈឺជាប់រហូតឈឺរហូតឈឺរហូតប៉ុន្តែនេះគឺឃើញខ្ញុំបាក់ឈឺមកចំណេះដល់វិស្រាកវិស្រាមកាយឈឺខ្ញុំញ៉ាំថ្នាំខ្ញុំទទួលទានថ្នាំបន្ថែមតិចតួចទៀតមកសម្បត្តិទុក្ខវេទនាកាយប្រសាទនោះគឺកណទុក្ខសហកតកាយវិញ្ញាណអាប្រសាទនោះវាប៉ះខ្ទប់នឹងផោតថាពីអរំវិឈឺណាឈឺអាកាយប្រសាទហ្នឹងដល់ខ្ញុំដាក់អាប្រសាទហ្នឹងមកណាឲ្យវាស្មើគ្នាកុំឲ្យអាផោតថាបៈហ្នឹងប៉ះខ្ទប់មកប្រសាទហ្នឹងវាស្ពឹកបន្តិចមកវាអីមកដល់ផោតថាពីអរំប៉ះទៅវាមិនរំញាក់ទេក៏មិនថយការឈឺចាប់បានបន្ថយការឈឺចាប់បានណាអាហ្នឹងហ្នឹងដល់មកផ្លូវជាតោសៈណាដល់ចវាននេះខ្ញុំមិនតោមនស្សវេទនេះខ្ញុំជាញោមសួរធរនឹងញោមទៅសួរញោមស៊ីណាញោមសួរញោមស៊ីណាចេះជាងអាត្មាទៀតធរនឹងញោមស៊ីណាចេះជាងអាត្មាអីមិនទៅថាញោមស៊ីណាចេះជាពេលព្រោះញោមស៊ីណាវិធ័យចិត្តរបស់គាត់ប្រព្រឹត្តទៅជាយ៉ាងហ្នឹងគាត់មានខន្តីបារមីហ្នឹងប្រកបណាចាពុទ្ធស៊ីណាគាត់អកាយខាងនោះខ្ញុំចូលហើយខ្ញុំសេនាចូលហើយមានចូលរួមទេណាមានប្រសាសន៍មួយម៉ាត់ហើយយកទឹកចិត្តខ្ញុំកំហំផងចូលទៀនចាស់ចូលតិចតើมันតន់ស្លាប់ផងមិនខំមិនចូលរៀនកាទៀនចាស់អូយព្រោះចឹងអីសាធុបាទខ្ញុំកំហំតិចអាចស្វាលៀនអាត្មានិយាយត្រូវទេអាត្មានិយាយត្រូវទេកណាអាត្មាចេះតែថាកណាកណាសូមកោតសំគមជូនចាស់អង្គគ្រូអង្គជិននិងអង្គរតស័កអង្គសៀមនិងជំរាបជូនបងប្អូនយើងទាំងអស់គ្នាតោះវាយក experience ណាដល់បាអង្គគ្រូមានធរៈមកជារឿយរឿយរហូតអំពីខ្លួនឯងក៏មើលក្នុងវិថីចិត្តថាមានបំអត់ណាមានលោតអត់ណាការដែលមានសតិគឺអញ្ចឹងទីម្ចាស់សម្រាប់ខ្ញុំកណាมันមាន experience អីច្រើនគ្រាន់តែដល់ឈឺយូរយូរទៅបើរាប់ទៅឈឺឈឺឈឺយូររាប់តែ30ឆ្នាំទៅហើយចាប់ទៅលើឆ្នាំឈឺហ្នឹងប៉ណ្ណឹងកាលពីមុនឈឺនៅដល់រួយខ្លះដល់ពី4ឆ្នាំនេះដាច់ខែនេះ4ឆ្នាំពេញដែលកណា stroke លើក្រោមនេះវាដល់ទៅថ្នាក់និយាយក៏មិនរួចដល់ក៏មិនរួចឈឺក៏ឈឺជាប់ក៏ជាប់អូឃើញម៉ែឃើញឪតែម្ដងពួកលោកអាចារ្យក៏មើលឃើញអស់ហើយកន្លែងនេះមិនថាឈឺណាស់ប៉ុន្តែជាតែនៅក្នុងចិត្តថាវាមានឧបនិស្ស័យសន្សំមកផងក៏មិននឿយណាយនឹងការរៀនការវិនាំមុនដំបូងនឹងជាអង្គគ្រូមានឆរាចឹងគ្រាន់តែសុំតែស្ដាប់តែប៉ុណ្ណោះនិយាយអត់បានឥឡូវនិយាយបានខ្លះនិយាយក៏មិនបានឬខ្លួនក៏មិនរួចគឺនៅលើក្រែនឹងរហូតបាត់ជើងតូចជើងធំកូនចៅថាគ្រប់សពទាំងអស់បាទថ្នាក់នឹងតាឡើងនេះកណាខ្ញុំខ្ញុំអាចបានងើបឡើង
ប្រាំខ្លួនឯងបានខ្លះអាចចិញ្ចចូលបន្ទប់ទឹកអីបានខ្លួនឯងញ៉ាំបានតែកូនចៅគេធ្វើឲ្យប្រើដៃឆ្វេងជំនួសខ្ញុំជាអ្នកដៃស្តាំដែលដល់ពីក្រោយមកក៏ឆ្វេងរៀនញ៉ាំក៏ពេលញ៉ាំពិចារណាពេលគេងឈឺក៏ពិចារណាវាឈឺគ្រប់ទាំងហើមចិញ្ចចូលវាមិនមែនឈឺបាត់ឈឺបានអត់ទេឈឺគឺថាឲ្យតាំងខ្លួននៅលើក្រែហ្នឹងមិនទាន់នឹងកំរើខ្លួនផងអាចឈឺនឹងមកមុនក៏ពិចារណាបើសិនជាទើសទាល់នឹងជីវិតអញ្ចឹងសូមមិនតែរឿងប៉ុណ្ណឹងអាចធ្លាក់នរោគបានបាត់ដូច្នេះយើងខ្លួនថាកុំឲ្យវាអភ័ព្វទៀតមកហើយដូចជាអង្គគ្រូមានថាពីរឿងជីវ័នចិត្តវិថីចិត្តហ្នឹងមិនតាមតំណាក់ហ្នឹងមែនស្ដាប់ទៅអង្គគ្រូមានធីរៈចឹងហើយគឺយកមកត្រេះពីពិចារណាហើយក៏មើលសង្កេតមើលតាមវិថីចិត្តហ្នឹងវិថីទៅអូកម្មពិតគឺអញ្ចឹងមិនតាមបើសិនជាមានតែអកុសលតរហូតម្លោះសំខ្លួនឯងមិនអាចរួចបានមកដល់សពថ្ងៃបើអញ្ចឹងជាកុសលដែលអង្គគ្រូមានធីរៈមកហ្នឹងត្រូវដល់ហើយក៏ចាប់សង្កេតមើលយូរឡើងយូរឡើងឃើញយូរគ្រប់ពេលវេលាចុះវិថីចិត្តយើងតាំងពីបើកភ្នែករហូតបើកភ្នែកគឺគាត់ដើររហូតសូមមិនឈឺក្តៅជាក្តៅគឺទៅអញ្ចឹងរហូតមានអីពិបាកដល់អញ្ចឹងទៅមិនចាំបាច់ទៅរកសុភមមកទៅវិញថាស្រួលដល់ទៅចាំមើលទៅស្រួលដល់អញ្ចឹងបាច់ឈឺអីទេដែលយកមុនត្មងចាំបានកណាថាដេញសំបនចម្រើនបនសន្សំបនគឺកណាមើលវិថីចិត្តអញ្ចឹងថាកុសលឬក៏អកុសលបើដល់ពេលចម្រើនបនគឺកណាវិបស្សនាសូមបីចប់វិបស្សនាកណាក៏នៅលើក្រែណាបើធ្វើមិនរួចហើយចាំមិនទុំគួយណាគឺនៅលើក្រែឡោះរងាយគឺប្រើជីវិតនៅលើក្រែហ្នឹងសន្សំបុណ្យនឹងចម្រើនបុណ្យมันមានអីវែងឆ្ងាយទេគាត់ថាមានចិត្តសេចក្តីអត់ធ្មត់នេះអត់ធ្មត់អត់ធ្មត់គឺថាអត់ធ្មត់ណាអត់ធ្មត់ណាមិនដឹងថាមានស្អីក្រៅពីពាក្យថាអត់ធ្មត់ណាស៊ូណាសូមឲ្យទៅនៅក្នុងពេទ្យក៏ដោយក៏កណានៅទៅរៀនបានតាំងពីមិនទាន់ដើររួចណាតាំងពីលើកមុនតែវាទៅកាត់អីវាកាត់ហើយចេញមកវិញលើក្រែរៀនបានតើកាលនោះរៀនពីសម័យរៀន Skype ក៏ស្ដាប់បានរៀនមុនដំបូងតើអស្ចារ្យកណាចូលចិត្តរៀនចូលចិត្តរៀនចូលចិត្តអានកណាឡើយអានក៏មិនបានភ្នែកឈឺកាន់ក៏មិនបានណាអស់ទាំងអស់គឺសល់តែម្យ៉ាងគឺស្ដាប់ចាំបានបងប្អូនទាំងអស់បានលើខ្ញុំហើយកុំសើចកុំច្រអូសអីប្រើជីវិតដែលសេសសល់នឹងឲ្យសមល្មមដែលយើងបានកើតមកជាមនុស្សតរហើយប៉ុន្តែ
្នែកនេះមិនបានចិត្តផ្នែកដល់ការខូចចិត្តព្រោះខ្លួនឯងហ្នឹងវាខ្វះមិនមែនទេគឺទឹកផ្នែកសោមនស្សនៅខ្លួនឯងដែលបានរស់ក្នុងសភាពបែបណាក៏ដោយរស់ដើម្បីសន្សំប៉ុនមានមោទនភាពខ្លួនឯងប្រើរាងកាយដែលខ្ទេចខ្ទាំអស់នេះសូម្បីតែនៅប្រើបានមួយចំហៀងអូខេប្រើសិនព្រោះយើងត្រូវការរូបកាយនេះយើងត្រូវការបាត់រូបកាយនេះរស់មិនបានដូច្នេះយើងត្រូវការណាយើងថែយើងទាំយើងសន្សំបានឲ្យតែជីវិតនៅដែលនៅលើក្រែដូចជាខ្ញុំហើយក៏នៅតែសន្សំបានដែរយើងសន្សំបានមិនបាច់ទៅណាទេមិនបាច់ត្រូវការអីទាំងអស់ត្រូវការតែមានជីវិតទាំងហើមទឹកហ្នឹងក៏អាចសន្សំបានដែរមួយសក្កានមួយខណៈពេលដែលរស់ហ្នឹងគឺរស់ជាមួយបានតែប៉ុណ្ណឹងបានជាខ្ញុំកណាហ្នឹងមិនតូចចិត្តមិនក្តៅក្រហាយមិនខ្វល់ខ្វាយពិភពខាងក្រៅយ៉ាងម៉េចក៏មិនខ្វល់វាអស់សភាពនឹងទៅដោយខ្លួនឯងវាការប្រៀបធៀបអាការយកខ្លួនឯងទៅប្រៀបជាមួយអ្នកនៅអត់ទាំងអស់ឥឡូវមករៀនថាជាមួយអង្គគ្រូលើកនេះថាអស្ចារ្យណាស់ព្រះអង្គពិតជាអង្គសាវកទេសដ៏មានប្រភាពមែនអាចសំដាប់អាចប្រាប់ផ្លូវថាមនុស្សអស់ត្រឹមខ្ញុំកណ្ណាហើយខ្ញុំហើយបើខ្ញុំអាចនៅសន្សំបានបងប្អូនជើងទាំងអស់ក៏នៅតែសន្សំបានដូចជាខ្ញុំថាអញ្ចឹងឲ្យតែមានជីវិតគឺអាចសន្សំបានមិនបាច់ទៅវត្តមិនបាច់ដើររួចមិនបាច់ទៅនេះមិនបាច់ទៅនោះងាយនេះស្រួលស្រួលដេញសន្សំតែមកសន្សំនឹងចម្រើនសូមអរព្រគុណណាស់អង្គគ្រូនិយាយបានតែប៉ុណ្ណឹងសាធុសលាើកធុច្រើនពីម្លឹងនិយាយអត់រួចអត់សាធុសាធុយ៉ាងហអើនយុមោទទនាមកចំហៀងហ្នឹងធ្លាក់ស្គៀមខាងស្ដាំហ្នឹងរឹងនិយាយមិនបានទៀនចាស់សូមអសរាព្ធរុគុយណ៉ាងអសង្ាគធុគ្រូសាសធូមុអរអនុមោទនាសាធុអនុមោទនានៅបនកសោរបស់សាធុញោមអនុមោទនាសហួយហួយសាធុបានលើសំឡេងគាត់ម្ដងប៉ុន្តែសំឡេងគាត់មានតម្លៃណាញោមណាមានតម្លៃញោមចេះស្ដាប់មានន័យណាកណាធ្វើឲ្យញោមមានវិរិយៈញោមដែលមានសុខភាពល្អគ្រប់គ្រាន់ញោមដែលមានលទ្ធភាពកាយភ្នែកត្រចៀកកម្លាំងនៅពេញនៅហ្វូលហើយញោមលើសំឡេងគាត់ឬប្រសាគាត់ញោមអាចប្រៀបធៀបជាមួយគាត់នៅភូលទាំងអស់ហេតុអីបានញោមធ្វើមិនបានញោមសួរផ្ទាល់ខ្លួននោះហេតុអីបានញោមធ្វើមិនបានហេតុអីបានញោមរៀនមិនកើតគាត់អស់ហលេងឬគាត់រៀបរាប់គាត់នៅតែប្រព្រឹត្តទៅជាការរៀនបានគាត់នៅតែប្រព្រឹត្តទៅជាការចម្រើនបុណ្យបានចុះញោមហើយបុណ្យនេះឯងហើយជាប្រភពនៃសេចក្តីសុខគ្រប់យ៉ាងទាំងអស់ចុះញោមនៅគ្រប់សពអញ្ចឹងហេតុអីបានញោមប្រព្រឹត្តតែមិនបានញោមសួរខ្លួនញោមចុះគ្រប់រូបក្រោយក្រោយពីលឺសំឡេងញោមសិណាតហើយសួរតើខ្លួនចុះ
ណាសួរតខ្លួនចុះនេះហើយដែលស្រៀបរាប់ភាសាធរថាញោមមិនប្រមាទញោមសិនាគាត់មិនប្រមាទមានន័យថាគាត់មានសតិស្ទើរតែគ្រប់ពេលគ្រប់ពលាសតិសតាជាអ្នកមានសតិជាអ្នកមានស្មារតីសព្វកាហ្នឹងគឺប្រតិបត្តិបែបហ្នឹងចឹងញោមសួរសួរសួរតខ្លួនលឺសំឡេងគាត់ហ្នឹងហើយណាមិនមែនទម្លែងគាត់នេះអត់ប្រយោជន៍ទេណាបើញោមចេះស្ដាប់មានន័យមានតម្លៃសម្រាប់ញោមសំបីតែអាត្មាពេលខ្លះឧបសគ្គដូចអាត្មាឧបសគ្គមកពីជាងកន្លះឆ្នាំមកតាំងពីខែ12ចុងខែ12ខែ11ខែ12មករហូតដល់ខែ6នេះជាងកន្លះឆ្នាំណាពេលខ្លះអាត្មាប្រកាសសម្លេងញោមសិណាតមកណាដោយថ្ងៃមួយអាត្មាពីរឿងមូអាត្មាអស់អស់កម្លាំងដល់កំណត់អស់អស់ឬអស់ឈប់អ្នកដែលគាត់ជូនមកក៏អស់ប៉ុន្តែប្រកាសសម្លេងញោមសិណាតមកបុណ្យកុសលវិថីចិត្តពិតពិតឡើងវិញព្រះតាអស់ចោលលាប់ចាប់ផ្ដើមមានឡើងមកវិញអស់ហ្នឹងពេលខ្លះបាត់វិរិយៈដោយការប្រមាថមើលងាយដោយការទាល់ច្រកពេកក៏អស់វិរិយៈថានឹងឈប់ប្រព្រឹត្តទៅនឹងឈប់បិទកម្មវិធីការងាររហើយប្រកាសញោមសម្លេងញោមសិណាតមកទៅទៀតប្រកាសគុណធម៌របស់ញោមប្រធានមកប្រកាសជាសម្លេងញោមសិណាតមកទៅទៀតណាសូម្បីតែអាត្មាផ្ទាល់ខ្លួនអញ្ចឹងញោមលោកម្ចាស់គ្រប់ព្រះអង្គគ្រប់រូបគាត់បីពិចារណាឡើងវិញណាគាត់បីពិចារណាឡើងវិញដោយខ្ញុំកណាអាត្មាតិចហើយតិចទៀតថាកាលណាកុសលចិត្តបាទមកខន្តីបារមីមកហើយមានហើយខ្លាំងហើយអញ្ចឹងអាត្មាបញ្ជាក់ថាញោមសិណាតដែលនិយាយពីរឿងខន្តីបារមីញោមច្រើនជាងអ្នកណាទាំងអស់ឆាសឹងនិយាយប្រាប់ពាក្យថាគ្រប់កថាបានដែរបារមី30ឬក៏បារមី10គាត់ខន្តីបារមីគាត់ដល់កម្រិតបរមត្ថបារមីមិនមែននៅក្នុងឧបបារមីមិនមែននៅក្នុងបារមីឧបបារមីគាត់ដល់បរមត្ថបារមីខន្តីរបស់គាត់ដល់កម្រិតហ្នឹងចុះមិនគ្រប់បារមីនឹងខ្លាំងហើយទៅគាត់នៅខ្វះបារមីផ្សេងប៉ុន្តែខន្តីបារមីគាត់គ្រប់ហើយចឹងរឿងទាំងអស់ញោមផ្សេងជាពីញោមសិណាតលោកម្ចាស់អង្គផ្សេងជាពីញោមសិណាតពេលណាឧបសគ្គមកពេលណាបញ្ហាមកយកពេលនោះសាងខន្តីបារមីខ្ញុំកណាខន្តីបារមីខ្ញុំកណាអាត្មាប្រហែលបើថាមិនដល់ញោមសិណាតក៏ប្រហែលណាប្រហែលដែរក៏ខ្លាំងដែរអញ្ចឹងឧបសគ្គទាំងអស់ក្នុងជីវិតរបស់ខ្ញុំកណាអាត្មានេះក្លាយជាខន្តីបារមីដែលខ្ញុំកណាបានសាងចុងក្រោយនេះរហូតមកដល់សប្តាហ៍ថ្ងៃនេះមិនអួតមិនអាងអីទេប្រហែលជាភ្ជុះភ្លៀងពាក្យសម្ដីការប្រមាថមើលងាយអីតែគេថាខ្លាំងណាស់គេថាក្តៅក្រហាយណាស់ប្រហែលខ្ញុំកណាអាត្មាភាពជារឿងសាមញ្ញធម្មតាជារឿងសាមញ្ញធម្មតាដោយខ្ញុំកណានិយាយលេងខ្ញុំកណាមិនប្រមាថមើលងាយអីទេខ្ញុំកណានិយាយឧទាហរណ៍ងាយយល់ថាប្រហែលនឹងស្កែព្រុសខ្ញុំកណាមិនបានយកសម្ដីទាំងអស់ក្នុងមកត្រេះរិះជា
រកប្រយោជន៍ឬរកកុសលឬអកុសលអត់ទេខ្ញុំកណ្ដាលគ្មានកម្រើកអីនឹងរឿងសម្ដីអស់នោះរឿងអីនោះទេណាអ្វីដែលខ្ញុំកណ្ដាលក៏មិនកម្រើកដែរប៉ុន្តែខ្ញុំកណ្ដាលអនុមោទនាខ្ញុំកណ្ដាលជ្រះថ្លាជាមួយដោយការលើកឡើងរបស់ព្រះជគុណការលើកឡើងរបស់លោកម្ចាស់ការលើកឡើងរបស់ញោមតកតងនឹងខ្ញុំកណ្ដាលអាត្មាភាពខ្ញុំកណ្ដាលសប្បាយទេសប្បាយប៉ុន្តែខ្ញុំកណ្ដាលមិនមែនសប្បាយនឹងការថាសរសើរលោកម្ចាស់ព្រះជគុណសរសើរខ្ញុំកណ្ដាលមិនមែនទេនោះខ្ញុំកណ្ដាលសប្បាយនឹងការយល់របស់ព្រះជគុណខ្ញុំកណ្ដាលអាត្មាសប្បាយនឹងការយល់របស់លោកម្ចាស់ខ្ញុំកណ្ដាលអាត្មាសប្បាយនឹងការយល់របស់ញោមនោះខ្ញុំកណ្ដាលសើចក្នុងនោះខ្ញុំកណ្ដាលសោមនស្សក្នុងរឿងនោះទៅវិញទេណាហើយខ្ញុំកណ្ដាលស្គាល់ញោមក៏កាន់តែច្បាស់ខ្ញុំកណ្ដាលស្គាល់លោកម្ចាស់កាន់តែច្បាស់ស្គាល់កន្លែងនោះណាស្គាល់កន្លែងនោះហើយតែញោមលោកម្ចាស់និយាយពីការពិតប្រកបណាស់លោកញោមលោកម្ចាស់សរសើរខ្ញុំកណ្ដាលថាអញ្ចឹងអញ្ចោះអីចឹងប៉ុន្តែខ្ញុំកណ្ដាលមិនសប្បាយនឹងការសរសើររបស់ខ្ញុំរបស់លោកម្ចាស់សប្បាយនឹងការយល់សប្បាយនឹងការជ្រះថ្លាសប្បាយនឹងបុណ្យកុសលប្រព្រឹត្តទៅក្នុងវិថីចិត្តរបស់ខ្ញុំរបស់លោកម្ចាស់ឯនោះទៅវិញទេចឹងសរុបសេចក្តីមកមានន័យណាស់ណាមានន័យណាស់មានតម្លៃណាស់មានប្រយោជន៍ណាស់ចឹងថ្ងៃនេះដោយការចូលរួមជាមួយខ្ញុំកំហនដែលក៏ទុំតែទទួលអកុសលពិបាកធ្ងន់ធ្ងរដែរគឺឈឺទុក្ខវេទនាដែរប៉ុន្តែមានញោមសេនាគាត់ជាចាស់ជាទុំក្នុងរឿងហ្នឹងហើយគាត់ទុក្ខវេទនាជាងញោមឆ្ងាយណាស់ដូចញោមស្ដាប់ឮហើយញោមតែឆ្អឹងតែខ្លួនទេភ្នែកនៅភ្លឺតិចនៅស្ដាប់បានដៃនៅកម្រើកបានអីអីគាត់ឈឹងទាំងអស់នៅតែឮសំឡេងតែម្យ៉ាងគាត់គាត់មិនស្នេហាឥឡូវគាត់ឡើងមកវិញហើយដោយគាត់រៀបរាប់អញ្ចឹងហើយគាត់ហ្នឹងមិនមានប្រសាសន៍បានច្រើនហើយយូរតិចគាត់ប្រាប់អាត្មាជ្រះថ្លាជាមួយខ្ញុំស្នេហាកន្លែងហ្នឹងជ្រះថ្លាខ្លាំងណាស់មានគុណធម៌អីផ្សេងអាត្មាមិនដាច់តែអស់គុណធម៌តលនេះថាអត់ទេអោយតែពាល់ត្រូវថាជាបុណ្យកុសលអាត្មាជ្រះថ្លាហើយអាត្មាអនុមោទនាហើយបុណ្យតិចក៏ដល់បុណ្យប៉ុណ្ណាក៏ដល់នេះអ្វីដែលអាត្មាជ្រះថ្លាជាមួយញោមកន្លែងញោមជ្រះថ្លាខ្លាំងអញ្ចឹងក្នុងឋានៈនេះឧទាហរណ៍ថាមានចំនួនដល់ដូចញោមតែ3 4នាក់អាត្មាប្រព្រឹត្តទៅហើយជាការបង្រៀនហើយមិនឈប់មិនសម្រាកទេអោយតែអាត្មាមានជីវិតនៅហើយតែមានទីតាំងមានជីវិតនៅអាត្មាប្រព្រឹត្តទៅជាការបង្រៀនរហូតដល់បើកភ្នែកលែងរួចបើកមាត់លែងកើតបើសិនជាករណីថាអិរិយាបថវិញគួយលែងបាននៅសឹងក៏អាត្មាបិទស្រូងកុំឲ្យញោមឃើញរូបអាក្រក់អីចេះចុះអាត្មាជជែកបិទរូបឲ្យជជែកយល់ប្រាប់ញោមណាដល់តែដាច់ខ្យល់ប៉ាត់អាហ្នឹងអាត្មាឈប់បង្រៀនណាណែជប់បង្រៀនហើយអញ្ចឹងប៉ុណ្ណឹងអញ្ចឹងសរុបមកវិញថ្ងៃនេះជារឿងមួយពិសេសដែរណាខ្ញុំណាចង់ពិចារណាតាមការគូអញ្ចឹងអរប្រគុណមិញខ្ញុំព្រះសាព្រះនេះជាគីមានអីខ្ញុំជាគីខ្ញុំកណាចង់ទូលតាលោកម្ចាស់នៅក្មេងមិនមុនចេញមុនទៅណាអូអត់ទេរឿងក្មេងរឿងចាស់អាត្មាមិនបានជជែករឿងហ្នឹងហើយអាត្មាក៏គ្មានអីគ្មានព្រួយអីរឿងអស់ហ្នឹងដែរដោយអាត្មាជាខាងដើមមកវិញសតិជារឿងដែលអាត្មាយកចិត្តទុកដាក់គឺសតិសតិមិនឲ្យស្លាប់ទេហើយបង្រៀនញោមកុំឲ្យស្លាប់សតិរឿងស្អីផ្សេងកុំទៅអរហើយតែសតិញោមមិនស្លាប់ហើយណោះដោយញោមសេណាតស្អីស្អី
ស្លាប់អស់នៅសតិក៏នៅប្រព្រឹត្តទៅបានអញ្ចឹងនមោទនាអីទេគ្មានតែភ័យតែព្រួយអាត្មានិយាយនេះជាមេរៀនសម្រាប់ញោមពិចារណាទេគ្មានតែរឿងភ័យព្រួយរឿងអាត្មាចាស់អាត្មាក្មេងអីទេអត់ទេហើយក៏មិនបានត្រេះរិះថាអូទៅស្លាប់មុនញោមស្លាប់ក្រោយញោមអត់ទេបើកភ្នែកឡើងទាំងហាមនៅរស់ធ្វើកិច្ចការជាបុណ្យកុសលកុសលជាពន្ធជាការស្រេចអញ្ចឹងសម្រាប់ថ្ងៃហ្នឹងប៉ុណ្ណឹងណាញោមណាអនុមោទនាអញ្ចឹងស្វែងគំរីគុណសម្រាប់ទូចាស់ទូអនុមោទនា